មិនដឹងថាមានប្រសិទ្ធភាពឬអត់យើងពិនិត្យរឿង3ទីមួយឆន្ទៈឆន្ទៈហ៊ុនម៉ាណែតមានទេហ៊ុនម៉ាណែតបានប្រកាសជាបន្តបន្ទាប់បន្តនយោបាយឪពុករបស់គាត់នោះមានន័យថាឆន្ទៈរបស់គាត់កប់នៅក្រោមអក្រិតកម្មនយោបាយរបស់ឪពុកគាត់ឪពុកគាត់ដឹកនាំចាប់ពីឆ្នាំ1993មកថា30ឆ្នាំទៅចុះគិតតែប៉ុណ្្នឹងទៅចុះគ្មានការរីចម្រើនដែលបង្ហាញចេញពីឆន្ទៈរបស់គាត់នោះទេហ៊ុនម៉ាណែតនៅក្រោមអក្រិតកម្មនយោបាយរបស់ពុកឆន្ទៈមកពីណាអត់មានទេទីពីរយន្តការហ៊ុនម៉ាណែតបាននិយាយអំពីយន្តការទេខ្ញុំនិយាយដោយខ្លីបងប្អូនស្ដាប់ឮហើយហ៊ុនម៉ាណែតនិយាយត្រឹមតែជាការអំពាវនាវដោយពុករបស់គាត់ចាមានរឿងអីអំពាវនាវមានរឿងអីអំពាវនាវអំពាវនាវដោយខ្ញុំដែរខ្ញុំជាអ្នកសិក្សាស្រាវជ្រាវសង្គមជាប្រជាពលរដ្ឋធម្មតាអត់មានអំណាចអត់មានសិទ្ធិក្នុងការចាត់ចែងអានោះអំពាវនាវអំពាវនាវឲ្យមេដឹកនាំធ្វើអំពាវនាវឲ្យហ៊ុនម៉ាណែតធ្វើហើយហ៊ុនម៉ាណែតមានអំណាចទៅឲ្យអំពាវនាវធ្វើអីទៀតគឺត្រូវមានយន្តការយន្តការហ្នឹងវាតកតងតាំងពីមានច្បាប់ឬនៅមានគោលនយោបាយច្បាស់លាស់ឬនៅដូច្នេះវាមិនតកតងទៅនឹងតែក្តីថ្លែងទេវាតកតងទៅនឹងយន្តការដែលត្រូវធ្វើក៏ប៉ុន្តែមកដល់ពេលនេះយើងអត់ឃើញមានយន្តការអ្វីទាល់តែសោះក្រៅតែពីការអំពាវនាវទី3សមត្ថភាពពីព្រោះដើម្បីអនុវត្តឆន្ទៈបានអនុវត្តយន្តការបានណាបើមានពីហ្នឹងណាប៉ុន្តែពីហ្នឹងមិនទាន់មានទៅហើយប៉ុន្តែឧបមាថាបើមានពីហ្នឹងត្រូវមានសមត្ថភាពទៀតសមត្ថភាពធ្វើអីសមត្ថភាពដឹកនាំសេដ្ឋកិច្ចប្រមូលលុយមិនរឹតពន្ធពីប្រជាពលរដ្ឋធ្វើបាបប្រជាពលរដ្ឋហែមនោះទេទោះតែមានសមត្ថភាពដឹកនាំសេដ្ឋកិច្ចសមត្ថភាពប្រមូលលុយតាមរយៈវិនិយោគត្រឹមត្រូវច្បាស់លាស់ទៅអាចអនុវត្តកម្មវិធីនឹងបានហើយប្រសិនបើអត់មានចំណុច3ធំនឹងទេណាតែក្តីខ្លាយរបស់ហ៊ុនម៉ាណែតគ្រាន់តែជាខ្យល់ខ្យល់បោកប្រាស់ដោយតែគាត់បោកប្រាស់ថាមានក្រុមហ៊ុននៅសហរដ្ឋអាមេរិកផ្សាយពាណិជ្ជកម្មឲ្យគាត់អញ្ចឹងណាបោកប្រាស់អញ្ចឹងហើយអំពើបោកប្រាស់បែបនេះខ្ញុំឆ្ងល់ថាមិនចេះខ្មាស់បោកហើយបោកទៀតណាបោកតាំងពីប្រជាពលរដ្ឋខ្មែរឯងរហូតដល់បោកភ្នែកពិភពលោកថាបោកទាំងបំពេញណាបើហ៊ុនម៉ាណែតមានមនសិការតែបន្តិចណាខ្មាស់គេណាលៀលែងចេញពីតំណែងប៉ុន្តែគាត់នេះនៅញញឹមនៅពេញចិត្តនឹងនយោបាយបោកប្រាស់ហ្នឹងទៀតបើហើយអ្វីដែលហ៊ុនម៉ាណែតនិយាយមិនបង្ហាញទាំងឆន្ទៈក៏អត់មានយន្តការមកដល់ពេលនេះក៏មិនឃើញមានសមត្ថភាពរកលុយជួនជាតិនិងប្រជាពលរដ្ឋដូច្នេះលោកឆាំឆាននេះឆ្លើយទៅមើលទៅរួចទេខ្ញុំបាត់ឆ្លើយឲ្យប្រជាពលរដ្ឋជួយឆ្លើយថាទៅរួចទេឆន្ទៈក៏អត់មានយន្តការក៏អត់មានសមត្ថភាពប្រមូលលុយក៏អត់មានអត់លុយហើយធ្វើអីកើតហើយក្នុងពេលដែលខ្លួនកំពុងតែកាន់តំណែងជាមេដឹកនាំប្រទេសបានត្រឹមតែអំពាវនាវបោកណាអានោះបោកសុទ្ធអរគុណលោកកំសុកលោកលោកដើម្បីឲ្យគុណភាពនៃការអប់រំនៅក្នុងប្រទេសមួយមានគុណភាពតារដ្ឋាភិបាលគួរធ្វើអីខ្លះទីមួយរដ្ឋាភិបាលត្រូវមានគោលនយោបាយច្បាស់លាស់ទាក់ទងជាមួយនឹងការអភិវឌ្ឍវិស័យអប់រំដោយលោកហ៊ុនម៉ាណែតគាត់លើកឡើងអញ្ចឹងថាធាតនៃការអប់រំមានសាលារៀនមានសាលារៀនមានសាលារៀនដូចយើងមើលសប្ដាហ៍នេះសាលារៀននៅសប្ដាហ៍ស្អែកថ្ងៃវាមិនមានលក្ខណៈជាសាលារៀននៅឡើយទេសាលាភាគច្រើនហើយនិយាយរួមទៅតាំងពី30ឆ្នាំមកនេះខ្ញុំក៏ធ្លាប់រៀននៅសាលាបឋមសិក្សាដែរគឺអត់មានចង្កាក់មានអញ្ចឹងអត់មានដបូលហើយបន្ទប់ទឹកអីក៏អត់មានអញ្ចឹងហើយទីមួយយើងត្រូវមើលលើសាលារៀនហ្នឹងតើរដ្ឋាភិបាលហ្នឹងមានកាតព្វកិច្ចណាដើម្បីជួយសង់សាលារៀនឲ្យបានត្រឹមត្រូវមិនថាមានលក្ខណៈត្រឹមត្រូវដែលមើលទៅសិស្សសាលាហ្នឹងតេទៀងសាលាបីឲ្យចូលរៀនហើយទី2យើងត្រូវមើលលើគ្រូបង្រៀនរួចប្រាក់ខែគ្រូបង្រៀនយើងមើលប្រទេសជិតខាងដូចវៀតណាមហើយនិងថៃគ្រូបង្រៀនប្រាក់ខែគ្រូបង្រៀនគឺសំរុំថ្លៃធ្នូដែលអាចជួយលើកទឹកចិត្តពួកគាត់បានបើគាត់បង្រៀនចំណាយពេលបង្រៀនពេញមួយថ្ងៃកុំឲ្យគាត់នឹងចំណាយពេលទៅធ្វើស្អីផ្សេងដែលមិនបើផ្ដោតទៅលើការអប់រំសិស្សដើម្បីគុណភាពនៃការអប់រំនឹងវាល្អប្រសើរឡើងហើយ
មានកត្តាជាច្រើនទៀតដូចតទៅជាមួយកត្តាសង្គមកត្តាសេដ្ឋកិច្ចធម្មតាទេគាត់ក៏ថាមានសាលារៀនល្អឪពុកម្ដាយហ្នឹងមិនចាំបាច់មូផ្លាស់ទីលំនៅទៅរកសាលារៀនល្អក៏ទៅនៅទីតាំងរបស់គាត់នៅតែបើទីមួយទៀតតទៅជាមួយនឹងកៅវត្តភូមិឃុំបើសិនទៅភូមិឃុំមានសេដ្ឋកិច្ចដំណើរការល្អប្រាក់ខែសមរម្យមានការងារមានអីក៏មនុស្សមិនចង់មូដែរមិនតែបើសិនមានត្រឹមតែសាលាល្អមិនតែបើធ្វើឲ្យសេដ្ឋកិច្ចមិនល្អក៏មនុស្សក៏គាត់មិនចង់និយាយរួមទៅគឺគាត់ត្រូវទៅផ្លាស់ទីលំនៅហើយតទៅជាមួយនឹងសេដ្ឋកិច្ចតទៅមួយសង្គមមួយទៀតដូចមិនផ្ដាល់សិទ្ធិសេរីភាពដូចគ្រូបរិញ្ញខ្លះឬតទៅរឿងនយោបាយរឿងអីគាត់មិនហ៊ានមានសិទ្ធិនិយាយតលចូលប៉អានឹងវាលំបាកដែរបាទខ្ញុំមានតែប៉ុណ្្នឹងបាទអរគុណលោកបណ្ឌិតយើងនឹងបន្តអំពីអ្វីដែលបច្ចុប្បន្នភាពនៃកម្ពុជាពេលនេះអ្វីដែលមានខ្មែរកត់សម្គាល់អំពីការអប់រំបន្តិចទៅចោះមុននឹងចូលដល់សំណួរថ្មីអរគុណបងប្អូនបណ្ឌិតតាអ្នកស្រាវជ្រាវវ័យក្មេងហើយក៏មានសមត្ថភាពដំណឹងរឿងមួយចំនួនគួរសមលោកហ៊ុនម៉ាណែតបាននិយាយអំពីកថាអប់រំដោយផ្អែកទៅលើតែ3កថាទេដូចពន្លករៀបរាប់អំបញ្ញមិញអញ្ចឹងគ្រួសារសាលារៀននិងសង្គមប៉ុន្តែក្នុងប្រព័ន្ធអប់រំរបស់អង្គការសហប្រជាជាតិមាន5មាន5សំខាន់ទី1ខ្លួនឯងបានន័យថាបុគ្គលខ្លួនឯងដែលជាអ្នកសិក្សាទី2គ្រួសារត្រូវហើយទី3អ្នកជិតខាងទី4សាលារៀននិងទី5សង្គមខ្លួនឯងនឹងមានន័យថាម៉េចមានន័យថាមនុស្សហ្នឹងកើតមកមានអត្តចរិតធម្មជាតិមានសមត្ថភាពគិតប៉ុន្តែមនុស្សប្រភេទហ្នឹងកម្រមានណាហើយសង្គមខ្មែរយើងបើទោះបីជាមានមនុស្សប្រភេទហ្នឹងក៏មិនមានឱកាសទៅទៀតដោយសារតែបពុះនិយមជ្រុលពេកអ្នកកន្លែងហ្នឹងណាគឺបពុះនៅការអប់រំដែលមនុស្សមានសមត្ថភាពខ្លួនឯងដោយបុគ្គលខ្លួនឯងកាត់ពីឪពុកម្ដាយដែលយើងមិនចាំបាច់អប់រំច្រើនហើយក៏អត់ឱកាសទៅទៀតទី2គ្រួសារខ្មែរយើងឥឡូវពិបាកទៅដោយសារតែគ្រួសារនីមួយជួបវិបត្តិសេដ្ឋកិច្ចរដ្ឋគ្មានការឧបត្ថម្ភជួយទេដូច្នេះប៉ះពាល់មែនទែនប៉ះពាល់ដល់អារម្មណ៍ក្មេងដែលកំពុងតែសិក្សាហើយគ្រួសារខ្លះគាត់មានការអប់រំទៀតទៅទៀតនៅពេលដែលជួបវិបត្តិសេដ្ឋកិច្ចកើតមានភាពរញ៉េរញ៉ៃក្នុងគ្រួសារគឺប៉ះពាល់មែនទែនដល់ការអប់រំក្មេងៗចំនួនក្រោយទី3អ្នកជិតខាងនឹងសំខាន់ណាស់ប្រទេសជាតិយើងមិនបានធ្វើកិច្ចការឲ្យត្រឹមត្រូវក្នុងការអប់រំមនុស្សឲ្យចេះស្រឡាញ់គ្នាឲ្យចេះយកចិត្តទុកដាក់គ្នាឲ្យចេះពិភាក្សាគ្នាឲ្យចេះមើលចំណុចកែគ្នាទេប៉ុន្តែចាប់ហែកមនុស្សប៉ះនេះប៉ះនោះអ្នកជិតខាងប៉ះផ្សេងកើតតែរឿងបង្អាប់កើតតែរឿងផ្ចាញ់ផ្ចាអានេះប៉ះពាល់ដល់សតិអារម្មណ៍នៃការអប់រំរបស់កម្ពុជាមួយវិញទៀតសង្គមខ្មែរក្នុងពេលបច្ចុប្បន្នវាពិបាកមែនទែនពីព្រោះថាមិនដឹងអ្នកណាបដាអ្នកណាដោយសារតែពួកអ្នកកាត់កាន់កិច្ចការងាររដ្ឋពួកអ្នកទាំងអស់ហ្នឹងគិតតែរឿងបាក់ពួកនិយមគ្រឿងញៀនពេញស្រុកដូច្នេះហើយអារឿងអ្នកជិតខាងហ្នឹងបញ្ហារបស់អ្នកជិតខាងក៏ចេះឥទ្ធិពលមែនទែនដល់ការអប់រំរបស់កម្ពុជាមួយវិញទៀតសាលារៀនក្នុងពេលបច្ចុប្បន្នយើងឃើញហើយអត់មានស្តង់ដារដូចគ្នាទេសាលារៀនខ្លះមានការរីចម្រើនដោយមនសិការរបស់លោកគ្រូអ្នកគ្រូប៉ុណ្ណោះអត់មានការយកចិត្តទុកដាក់ពីរដ្ឋឲ្យបានត្រឹមត្រូវឡើយសាលារៀនហើយលោកគ្រូអ្នកគ្រូមួយចំនួនពិបាកបន្តពួកគាត់មែនទេដោយសារជីវភាពមានការទៀលុយពិសេសសក្ការពុកម្ដាយក្រីក្រគ្មានលទ្ធភាពមិនហ៊ានទៅសាលារៀនអានឹងប៉ះពាល់មែនទែនមួយទៀតទៅដល់ការអប់រំរបស់សាសង្គមនេះគឺបបាក់តែម្ដងអានឹងធំបាទអរគុណលោកកឹមសុខប្រហែលជាមានបញ្ហាបច្ចេកទេសអ៊ីនធឺណិតអញ្ចឹងខ្ញុំបដោតទៅបងប្រឡោកដូចដែលលោកប្រឡោកបានដឹងហើយកន្លងមកកម្មវិធីសិក្សាឬក៏ការណែនាំពីរដ្ឋមន្ត្រីក្រសួងអប់រំគឺមិនឲ្យសិស្សសាលាណា
យកចិត្តទុកដាក់តាមដានឬក៏ទៅពាក់ព័ន្ធទៅនឹងបញ្ហានយោបាយឯងប៉ុន្តែនៅពេលដែលយុទ្ធនាការឃោសនាបោះឆ្នោតទាំងរដ្ឋមន្ត្រីក្រសួងអប់រំទាំងមន្ត្រីនៃក្រសួងអប់រំនាំគ្នាពាក់អាវប៉ាក់ទៅឃោសនាតាមសាលារៀនចំណុចដែលខ្ញុំចង់សូមការអត្ថាធិប្បាយពីបងប្អូនប្រឡោះគឺការរៀបរៀងការហាមឃាត់មិនឲ្យយុវជនដឹងឮឬក៏ឈឺឆ្អាលនៅក្នុងរឿងនយោបាយហ្នឹងវាជារឿងត្រឹមត្រូវទេហើយនៅក្នុងប្រទេសប្រជាធិបតេយ្យគេធ្វើបែបហ្នឹងទេពេលរៀនសូត្រមិនឲ្យគ្នាស្វែងយល់អំពីនយោបាយតែពេលយុទ្ធនាការឃោសនានាំគ្នាទៅឃោសនាតាមសាលារៀនវាមានទេដែលជាពិសេសលោកប្រលោកកំពុងតែរស់នៅអាមេរិកអីហ្នឹងដែលជាប្រទេសប្រជាធិបតេយ្យហ្នឹងបាទជាទូទៅនៅស្រុកអាមេរិកវាមានពីរបកបកប្រជាធិបតេយ្យនិងបកសាធារណរដ្ឋហើយវាមានដូចគ្នានៅស្រុកខ្មែរដែរបើជួនកាលក្រុមគ្រួសារខ្លះមួយគ្រួសារហ្នឹងគ្រប់ត្រួតបកនេះហើយមួយទៀតគ្រប់ត្រួតបកផ្សេងគ្នាក៏មានការរើសអើងចឹងដែរប៉ុន្តែគេអត់តាមសាលារៀនគេអត់ដូចក្រសួងគេក្រសួងពីលើមកគេអត់មានហាមឃាត់មិនអោយសិស្សសាលាហ្នឹងត្រូវតែឆ្លាញ់បកនេះឆ្លាញ់បកនោះទេគេអត់ទេអត់ឲ្យមានរូបភាពរើសអើងបែបហ្នឹងទេហើយតាក់ទងនឹងការរើសអើងនេះនិយាយទៅដោយសារតែគេឲ្យសិស្សសាលាហ្នឹងសិស្សដែលរៀនហ្នឹងស្វែងយល់អំពីនយោបាយស្វែងគេឲ្យធម្មតាសិក្សាពីប្រវត្តិសាស្ត្ររឿងនយោបាយគេឲ្យស្វែងយល់ហើយគេឲ្យស្វែងយល់តាំងពីគោលនយោបាយរបស់បកនីមួយៗគេមិនមែនតែហាមឃាត់មិនឲ្យសិក្សាពីបកនេះសិក្សាពីបកនោះសិក្សាតែបកកណ្ដាលអំណាចទេគេអត់មានធ្វើអញ្ចឹងទេបាទលោកកំសោះឥឡូវចូលមុននឹងបន្តទៅទៀតខ្ញុំភ្ជាប់អំពីអ្វីដែលខ្ញុំបានជជែកមួយលោកពលលោកមិញណាហ្នឹងហើយលោកគាត់បាននិយាយថាគាត់បាននិយាយថានៅអាមេរិកគឺមានគណៈបកនយោបាយ2ធំៗហើយសាសាឡាណាសាសាឡាដែលរៀនសូត្រហ្នឹងគឺមានសេរីភាពពេញលេញក្នុងការស្វែងយល់គេហៅថាកម្មវិធីនយោបាយរបស់គណៈបកនីមួយៗហើយនៅពេលយុទ្ធនាការឃោសនាហ្នឹងក៏គ្មានគណៈបកនយោបាយណាទៅឃោសនានៅក្នុងសាលាវាគ្មានរដ្ឋមន្ត្រីឬក៏មន្ត្រីក្រសួងអប់រំណាពាក់អាវបកទៅឃោសនានៅក្នុងសាលាដែរប៉ុន្តែចម្លែកប្រទេសកម្ពុជាយើងគឺហាមឃាត់មិនឲ្យសិស្សសាលាហ្នឹងស្វែងយល់អំពីកម្មវិធីនយោបាយណាជឿឆ្អាលក្នុងរឿងសង្គមហើយតែបានជាគេធ្វើអញ្ចឹងណាពីព្រោះតើជាការបណ្ដោះបណ្ដាលធនធានឬក៏ជាការបំផ្លិចបំផ្លាញធនធានសង្គមនៅពេលដែលគេហាមឃាត់មិនឲ្យសិស្សសាលាស្វែងយល់ពីបញ្ហាសង្គមពីបញ្ហានយោបាយលោកគុកសំណួរនេះដូចខ្ញុំត្រូវឆ្លើយនឹងចំណុចទី5របស់ខ្ញុំឲ្យច្បាស់អំពីការអប់រំតកតទៅនឹងសង្គមហ្នឹងលោកឆាំឆានីលើកឡើងច្បាស់ហើយថានៅប្រទេសនានាតើគេអត់ហាមឃាត់ទេនៅសហរដ្ឋអាមេរិកនៅអឺរ៉ុបគេអត់ហាមឃាត់ទេចង់និយាយពីបកនយោបាយក្នុងសាលាក៏បានដែរប៉ុន្តែអ្នកនយោបាយគេមានការខ្មាស់អៀនគេមិនយកនិន្នាការសម្បប់គ្នានៃគណៈបកនយោបាយទៅនិយាយឲ្យក្មេងស្ដាប់ទេគេអត់ធ្វើអញ្ចឹងទេប៉ុន្តែបើកាលណាគេទៅនិយាយនៅក្នុងសាលាគេនិយាយអំពីបញ្ហារបស់ប្រទេសជាតិហើយលើកទឹកចិត្តឲ្យកុមារហ្នឹងចូលរួមចូលរួមផ្ដល់យោបល់ចូលរួមនិយាយចូលរួមសកម្មភាពតាមដែលកុមារអាចធ្វើទៅបានដើម្បីប្រទេសជាតិនៅសហរដ្ឋអាមេរិកក្តីនៅបារាំងក្តីនៅក្នុងសហភាពអឺរ៉ុបប្រទេសមួយចំនួនណាគេបំផុសឲ្យកុមារហ្នឹងចង់ធ្វើជាមេដឹកនាំគេបំផុសឲ្យកុមារហ្នឹងចង់ក្លាយទៅជាសមាជិករដ្ឋសភាបំផុសឲ្យកុមារចង់ក្លាយទៅជានាយករដ្ឋមន្ត្រីប្រធានាធិបតីដោយដែលយើងឃើញនៅលើ YouTube Facebook ឃើញណាកុមារនៅសហរដ្ឋអាមេរិកកុមារនៅបារាំងគាត់និយាយមកគាត់ថាថ្ងៃក្រោយខ្ញុំចង់ធ្វើជាប្រធានាធិបតីគេបំផុសគំនិតមនុស្សឲ្យប្រកួតប្រជែងគ្នាអញ្ចឹងប៉ុន្តែស្រុកយើងអត់ចេះទេអត់បំផុសគំនិតកុមារយុវជនឲ្យមើលឃើញថាខ្លួនត្រូវប្រកួតប្រជែងយកតំណែងសមាជិកសភាយកតំណែងអភិបាលខេត្តយកតំណែងរដ្ឋមន្ត្រីយកតំណែងនាយករដ្ឋមន្ត្រីអបនាយករដ្ឋមន្ត្រីអីទេទៅជាប្រាប់ប្រជាពលរដ្ឋសុខអេសានគាត់ថាអ្នកដែលមិនគិតនយោបាយហ្នឹងមនុស្សឆ្លាតទៅវិញដើម្បីគាត់ក្រុមរបស់គាត់ងាយជាន់ទៅប្រាប់ប្រជាពលរដ្ឋទៅប្រាប់ក្មេងទៅប្រាប់កុមារថាមិនអោយនិយាយរឿងនយោបាយពីព្រោះរឿងនយោបាយមានគេគិតហើយគេតាមបញ្ច្រាស់ទៀតនឹងហើយគឺជាការអប់រំខុសនៅក្នុងសង្គមខ្មែរយើងគេលើកទឹកចិត្តមនុស្សឲ្យចង់ធ្វើកាន់តែធំដើម្បីឲ្យមនុស្សនេះមានចិត្តមានបេះដូងធ្វើសកម្មភាពប្រកួតប្រជែងគ្នាប្រកួតប្រជែងគ្នាដើម្បីប្រទេសជាតិហើយទាល់តែដណ្ដើមគ្នាប្រកួតប្រជែងគ្នាដោយប្រជាធិបតេយ្យច្បាស់លាស់
បានរីកគំនិតនិងប្រទេសជាតិរីចម្រើនហើយសង្គមខ្មែរយើងហ៊ុនម៉ាណែតបច្ចុប្បន្នដូចដែលយើងឃើញរដ្ឋាភិបាលរបស់គាត់មិនមែនតពុយតែហ៊ុនម៉ាណែតទេតពុយតាំងពីអបនាយករដ្ឋមន្ត្រីតពុយតាំងពីទេសរដ្ឋមន្ត្រីតពុយតាំងពីរដ្ឋមន្ត្រីតាមក្រសួងនីមួយនីមួយតពុយតាំងពីប្រធានស្ថាប័ននានាដែលមិនមែនជានាយករដ្ឋមន្ត្រីសំទុះដែលជាក្រសួងត្រូវដឹកនាំដោយរដ្ឋមន្ត្រីតពុយតាំងពីអភិបាលខេត្តតពុយគ្រប់កន្លែងទាំងអស់អាហ្នឹងគឺជាទម្រង់ខុសនៃប្រព័ន្ធអប់រំនៅក្នុងសង្គមខ្មែរយើងហើយប្រព័ន្ធតពុយអញ្ចឹងរីកចម្រើនកើតទេបាក់ស្មារតីបាក់ស្មារតីក្មេងទៅជាក្មេងមានទស្សនៈថាមិនដឹងខំរៀនធ្វើអីទេពីព្រោះគេមានគ្នាគេតតរហូតអញ្ចឹងហើយហ៊ុនសែនមកហ៊ុនម៉ាណែតសខេងចុះសសុខាទាបាញ់ចុះទាសីហាហើយរដ្ឋមន្ត្រីផ្សេងផ្សេងនោះកូនក្មួយដាក់គ្រប់ច្រកទាំងអស់ដូចជាបំបាក់ស្មារតីខ្មែរអាហ្នឹងប្រព័ន្ធបំបាក់ស្មារតីកូនខ្មែរមិនត្រូវធ្វើអញ្ចឹងទេនៅស្រុកបរាំងណាគេមានតាំងពីសុភាកុមារគេអប់រំមនុស្សគេមានតាំងពីសុភាកុមារគេឲ្យកុមារហ្នឹងតែទៅតែចេះនិយាយក្តីកុមារ4 5ឆ្នាំក្តីតបាគ្នាថាខ្លួនចង់ធ្វើអីខ្លួនចង់បានអីនៅថ្ងៃក្រោយអ្នកខ្លះថាគេចង់ធ្វើជាមេធាវីអ្នកខ្លះគេថាគេចង់ធ្វើជាចៅក្រមអ្នកខ្លះគេថាគេចង់ធ្វើជារដ្ឋមន្ត្រីនេះរដ្ឋមន្ត្រីនោះអ្នកខ្លះគេថាគេចង់ធ្វើជាសមាជិកសភាអ្នកខ្លះគេថាចង់ធ្វើជាសមាជិកព្រឹទ្ធសភាអ្នកខ្លះគេថាចង់ធ្វើជាប្រធានាធិបតីហើយមិនដឹងគេសប្បាយដល់ពេលដែលឃើញកុមាររបស់គេណាប្រកួតប្រជែងគ្នាចង់ធ្វើកិច្ចការធំធំដើម្បីប្រទេសជាតិយើងអត់អញ្ចឹងទេហ៊ានតែនិយាយទៅស្លុតគ្នាទៅគម្រាមគ្នាដូច្នេះប្រព័ន្ធអប់រំស្រុកយើងប្រព័ន្ធខុសអាហ្នឹងមួយទី2ក៏ឆ្លើយទៅនឹងសំណួររបស់លោកឆាំឆានីដែរថាអាចដោះស្រាយបានទេនិយាយជាក់ស្ដែងមួយចុះកុំវែងឆ្ងាយដើម្បីដោះស្រាយបញ្ហាអប់រំណាមើលចំណុចមួយគឺគេដោះស្រាយបញ្ហាជាក់ស្ដែងដែលប៉ះពាល់ទៅដល់ក្មេងខ្មែរកុមារខ្មែរគ្រួងញាតិគ្រួងស្រវឹងអត់ដោះស្រាយផងដល់គ្រួងស្រវឹងមានការស្រាវជ្រាវដោយអង្គការក្នុងស្រុកថាទិន្នន័យអ្នកសាច់គ្រួងស្រវឹងហ្នឹងជាង 80% នោះក្មេងជំទង់ដែលមិនទាន់ពេញវ័យហ្នឹងមិនទាន់ពេញវ័យណាហើយក្មេងជំទង់ដែលមិនទាន់ពេញវ័យហ្នឹងពាក់ព័ន្ធទៅនឹងគ្រួងញាតិរហូតដល់ 70% យើងគិតមើលអត់ដោះស្រាយបញ្ហាប្រឈមហ្នឹងផងហើយទៅនិយាយអំពីការកែប្រែប្រព័ន្ធអប់រំយ៉ាងម៉េចនឹងកើតទៅហើយមួយវិញទៀតក្មេងដែលបោះបង់ការសិក្សាហ្នឹងក្មេងជំទង់អាយុក្រោម17ឆ្នាំរហូតដល់ជាង 40% ហើយនៅស្រុកខ្មែរយើងមួយវិញទៀតដើម្បីដោះស្រាយបញ្ហាអប់រំនិងប្រព័ន្ធអប់រំគេដោះស្រាយតាមពីពើចិត្តកុមារគេលើកទឹកចិត្តកុមារប៉ុន្តែស្រុកយើងការលើកទឹកចិត្តការដោះស្រាយតាមផ្លូវចិត្តអត់មានហើយរបបឧបត្ថម្ភសម្រាប់រាងកាយគួរក្បាលក៏អត់មានទៀតហើយទៅអួតអំពីការស្ថាបនាប្រព័ន្ធអប់រំយ៉ាងម៉េចខ្ញុំចេះតែឆ្ងល់គេនិយាយទៅរួចហើយបោកហើយបោកទៀតបោកមិនចេះស្វាងខ្ញុំគិតថាពួកគាត់មិនដឹងថាមានទស្សនៈគតិយ៉ាងម៉េចបានជាបោកហើយនៅតែសប្បាយចិត្តពីព្រោះខ្ញុំយល់ឃើញថាខ្ញុំសិក្សាមើលទៅគ្រាន់តែមនុស្សធម្មតាណាមិនចាំបាច់ជានាយករដ្ឋមន្ត្រីទេឬរដ្ឋមន្ត្រីឯងមនុស្សធម្មតាដែលមានសតិសម្បញ្ញៈណានិយាយលើសលួសមិនចាំបាច់ទៅបោកគេផងនិយាយលើសលួសអួតក្អេងក្អាងតែម្ដងពីរដងនឹងជួបគេនឹងគឺថាខ្មាស់គេបាត់ទៅហើយប៉ុន្តែមនុស្សនេះដូចជាមិនចេះខ្មាស់តែម្ដងបានន័យថាមានទំនងជាមុននឹងឡើងកាន់អំណាចអ្វីដែលគេរៀនគឺថាធ្វើយ៉ាងម៉េចបោកហើយធ្វើទឹកមុខឲ្យមមឲ្យសំដោយមិនចាំបាច់ខ្មាស់ទំនងជាគន្លឹះតែមួយនឹងទេដែលជាយន្តការរបស់គេទៅដឹកនាំប្រទេសសំខ្លៃបណ្ដឹងទៅជាចុះអរគុណលោកកំសក់ដោយសារបច្ចុប្បន្នហ្នឹងយើងបានជជែកគ្នាទូលំទូលាយគូសំហើយពីគេហៅថានយោបាយគាំពៀទៅលើចាស់ជរាជាពិសេសគឺការអប់រំតាមការបកស្រាយរបស់វាគ្មិនទាំងពីរគឺអាចនិយាយបានថាការដឹកនាំរបស់ម៉ាណែតនៅក្នុងពេលនេះมันអាចធ្វើកំណែតម្រង់ឲ្យស៊ីជម្រៅបានទៅលើប្រព័ន្ធអប់រំនោះទេហើយខ្ញុំបានមើលឃើញការនិយាយបែបលេងសើចមួយនៅក្នុងបណ្ដាញសង្គមនៅពេលដែលហ៊ុនម៉ាណែតនិយាយថាការប្រឡងចូលមន្ត្រីក្តីសិស្សសាលាប្រឡងចូលបាក់ឌុបនិស្សិតអីក្តីគឺជាប់ឬធ្លាក់អាស្រ័យទៅលើសមត្ថភាពប៉ុន្តែអ្នកលេងនៅក្នុងបណ្ដាញសង្គមគាត់បាននិយាយវិញថាម៉ាណែតចេះនិយាយអំពីសមត្ថភាពនៃការប្រឡងខណៈខ្លួនឯង
ឡើងធ្វើនាយករដ្ឋមន្ត្រីតាមជើងខោអើវាជារឿងមួយគួរឲ្យអស់សំណើចបាទហើយយើងពិនិត្យទៅលើរឿងមួយដែលកំពុងក្តៅតែក្នុងឆាននេះនិយាយមួយម៉ាត់ចុះរឿងដែលគេនិយាយច្រើនពេញបណ្ដាញសង្គមថាឡើងតាមជើងខោអើហ្នឹងថ្ងៃមុនឬហ៊ុនម៉ាណែតបន្ទោសអ្នកស្រីមួសុខាថាជេរគាត់នៅសហរដ្ឋអាមេរិកជេរឲ្យសុំចរចាគាត់ដូចជាខឹងសម្បាមណាមិនមែនធម្មតាទេខ្ញុំស្លាប់ទៅណាបាទហ្នឹងហើយខ្ញុំឃើញវីដេអូមួយដែរគាត់ថាគាត់ជួបក្រុមហ៊ុនពេលដែលដំណើរទស្សនកិច្ចរបស់គាត់ទៅអាមេរិកហ្នឹងគាត់ជួបក្រុមហ៊ុនឯកជនរហូតទៅដល់58ក្រុមហ៊ុនប៉ុន្តែអ្នកលេង Facebook គាត់ចោទសួរថាសំបីតាប្រទាំងផ្សាយពាណិជ្ជកម្មខ្លែងខ្លាយនាំគ្នាយកមកផុសទៅហើយចុះជួប58ក្រុមហ៊ុនហ្នឹងហេតុអីបានជាមិនមានការថតរូបសព្វឆាយអញ្ចឹងទៅក៏មានអ្នកនិយាយថាទេគេជួបមែនតាប៉ុន្តែវាមិនមែនជួបដូចយើងជួបតាមប្រព័ន្ធអនឡាញជួបអីទេគេជួបតាមបារមីផ្លូវក្នុងអញ្ចឹងហើយបានជាមនុស្សលោកអត់អាចមើលឃើញគេជួបតាមរបៀបបច្ចុប្បន្នអរៈគេជួបតាមរបៀបបារមីផ្លូវក្នុងណាលោកយល់បារមីផ្លូវក្នុងគឺមនុស្សលោកអត់អាចថតរូបបានមនុស្សលោកអត់អាចមើលឃើញហ្នឹងហើយពីព្រោះយើងប្រកាសថាខ្ញុំគិតថាខ្ញុំស្ដាប់មើលលោកហ៊ុនម៉ាណែតអ្វីដែលគាត់អស្ចារ្យជាងឪពុករបស់គាត់ណាមានមួយចំណុចដែរយើងត្រូវទទួលស្គាល់ការពិតគាត់អស្ចារ្យជាងឪពុករបស់គាត់គឺគាត់ប្រកែកអួតជាងឪពុករបស់គាត់ទៀតតាមដានមើលទៅដោយសារតែគាត់រៀនបានច្រើនជាងឪពុករបស់គាត់គាត់រៀននៅសហរដ្ឋអាមេរិកផងគាត់រៀននៅប្រទេសអង់គ្លេសផងដូច្នេះគាត់អាចដឹងពាក្យច្រើនពាក្យដែលមានកម្រិតលំដាប់អន្តរជាតិពាក្យនៃអ្នកចេះដឹងណាដូច្នេះនៅពេលដែលគាត់ឡើងធ្វើជានាយករដ្ឋមន្ត្រីហាក់ដូចជាប្រកែកអួតជាងឪពុករបស់គាត់ប៉ុន្តែអាការប្រកែកអួតនេះណាមិនប្រកាសថាក្រំបើទេពីព្រោះកាលណាប្រកែកអួតខ្លាំងក៏បង្ហាញថាកុហកកាន់តែខ្លាំងដែរពីព្រោះអួតច្រើនពេកហើយធ្វើអង់ជាងឪពុករបស់ខ្លួនទៀតអញ្ចឹងមានន័យថាទំហំនៃការកុហករបស់ហ៊ុនម៉ាណែតក៏ខ្លាំងជាងឪពុករបស់ខ្លួនដែរហើយបើនិយាយអំពីការដែលគាត់អួតក្អេងក្អាងជួបអ្នកវិនិយោគ58ក្រុមហ៊ុននៅសហរដ្ឋអាមេរិកខ្ញុំគិតថាវាគ្រាន់តែជាទស្សនវិជ្ជានយោបាយបាច់ក្រៅឆាកមួយទេហើយគាត់ទំនងជាបញ្យល់ជំនួបនោះឲ្យច្បាស់ពីព្រោះអាចជំនួបដែលគាត់ជួបនោះគាត់និយាយហើយគាត់ថាជួបនៅក្នុងពិធីជួបជុំបានន័យថាវាគ្រាន់តែជាពិធីការនៃការជួបជុំគ្នាទេហើយពិធីការនៃការជួបជុំគ្នាលោកឆាំឆានីយល់ច្បាស់ហើយគ្រាន់តែថ្លែងសារខ្លីមួយហើយអ្នកវិនិយោគអង្គុយស្ដាប់តែប៉ុណ្្នឹងទេគេអត់បានស្ដាប់នៅខ្លឹមសារពិតប្រាកដថាកម្ពុជារបៀបណាដែលហ៊ុនម៉ាណែតត្រូវបញ្ចុះបញ្ចូលគេឲ្យទៅរកស៊ីនៅប្រទេសកម្ពុជាបាននោះទេគេអង្គុយស្ដាប់ចោលទៅហើយ58ក្រុមហ៊ុននោះក៏មិនមែនហ៊ុនម៉ាណែតជួបតែឯងណាមានន័យថានៅក្នុងពិធីបែបហ្នឹងមេដឹកនាំប្រទេសផ្សេងផ្សេងទៀតក៏គេជួបដូចគ្នាដែរបើហើយអត់មានឱកាសដើម្បីបញ្ចុះឲ្យដល់បេះដូងគេដើម្បីទាក់ទាញអ្នកវិនិយោគទៅប្រទេសកម្ពុជាទេរឿងនេះគឺរឿងហ៊ុនម៉ាណែតគាត់មិនដឹងឬដឹងហើយធ្វើជាមិនដឹងហើយយកទៅឃោសនាអួតអួតថាគាត់ជួប58ក្រុមហ៊ុនប៉ុន្តែលទ្ធផលយ៉ាងម៉េចលទ្ធផលគេឆ្លើយបែបសារការទូតថាអូចាំមើលទៅគេនឹងទៅប្រទេសកម្ពុជាដើម្បីពិនិត្យស្ថានភាពថាអាចវិនិយោគបានឬក៏អត់អ្នកណាទៅវិនិយោគក្នុងស្ថានភាពបែបហ្នឹងវិនិយោគក្នុងស្ថានភាពដែលរងចាក់កំពុងតែប្រតិបត្តិការនៅប្រទេសកម្ពុជាដកចេញជារៀងរាល់ថ្ងៃហ្នឹងវិនិយោគក្នុងស្ថានភាពដែលកម្ពុជាកលាហលដោយវិបត្តិនយោបាយវិនិយោគក្នុងស្ថានភាពកម្ពុជាកំពុងតែកលាហលដោយវិបត្តិសាធារណៈមានន័យថាវិបត្តិគ្រប់គ្រងសាធារណៈត្រង់ណាក្បាលធំក្បាលធំទេអាក្បាលធំហ្នឹងគឺជាប្រភពនៃអំពើបាក់បុកនិយមពុករលួយនិងរំលោភអំណាចអ្នកវិនិយោគឯណាគេទៅរកស៊ីនៅប្រទេសកម្ពុជាយើងក្នុងស្ថានភាពបែបហ្នឹងគេអាចទៅមើលដែរប៉ុន្តែគេទៅសួរគេទៅសួរមែនថាហើយចុះទំនិញដែលគេផលិតនៅប្រទេសកម្ពុជាបើគេទៅរកស៊ីនាំទៅប្រទេសណាប្រកួតប្រជែងបានទេឆ្លើយមើលគេរួចទេឧទាហរណ៍យើងអត់មានបច្ចេកវិទ្យាដល់កម្រិតមួយដែលអាចផលិតនៅផលិតកម្មចំណាយតិចជាវៀតណាមតិចជាងថៃហើយការដឹកជញ្ជូនក៏ថ្លៃជាងវៀតណាមថ្លៃជាងថៃទៅទៀតដូច្នេះគេសួរថាចុះបើដឹកទំនិញដោយវៀតណាមដោយផលិតនៅប្រទេសថៃទៅលក់នៅទីផ្សារអឺរ៉ុបនិងលក់នៅទីផ្សារអាមេរិកដូចគ្នាប្រកួតប្រជែងឈ្នះគេទេអានេះត្រូវឆ្លើយសំណួរហ្នឹងរបស់គេណាហើយឆ្លើយរួចទេ
ឆ្លើយអត់រួចទេបើឆ្លើយអត់រួចទេមានន័យថា58ក្រុមហ៊ុនហ្នឹងក៏គេឆ្លើយចម្លើយការទូទៅហ៊ុនម៉ាណែតដែរថាចាំគេទៅចាំគេទៅពីនិតហើយអ្នកជំនួយណាលោកឆាំចាន់នេះបងអូនពន្លកអ្នកជំនួយនឹងបកកាយការទូតជាអ្នកការទូតទៅទៀតពួកគេត្រូវរកស៊ីគេត្រូវប្រមូលលុយគេមិនធ្វើជាសត្រូវជាមួយនរណាទេជាមួយអ្នកកាន់អំណាចបាច់ការគេអត់ធ្វើសត្រូវជាមួយអ្នកកាន់អំណាចត្រឹមត្រូវគេអត់ធ្វើសត្រូវជាមួយដែរពីព្រោះអ្វីដែលគេចង់បានគឺចំណេញម្ល៉េះនៅពេលដែលគេវិភាគឃើញថាទីផ្សារសក់យើងសប្តាហ៍ថ្ងៃមិនអាចប្រកួតប្រជែងគេបានទេគេទៅអត់គេអត់ទៅទេស្មុកស្មាញទីផ្សារហើយស្មុកស្មាញប្រព័ន្ធការិយាធិបតេយ្យហើយស្មុកស្មាញបញ្ហាមួយចំនួនដែលបង្កឡើងដោយមេដឹកនាំទៅទៀតស្មុកស្មាញពីវិបត្តិដែលសហគមន៍អន្តរជាតិសេរីប្រជាធិបតេយ្យដែលជាទីផ្សារដ៏ធំនៃប្រទេសកម្ពុជាពុំមានរាល់ថ្ងៃឲ្យតែជួបពុំមានជួបពុំមានតែយើងគិតមើលអាចដោះស្រាយបានទេដោះស្រាយអត់បានទេខ្ញុំចង់បន្ថែមតិចហ្អងអូខេចង់និយាយចង់និយាយឃើញសហគមន៍គណបកប្រជាជនជាច្រើនអ្នកហ្នឹងគឺតែលើកឡើងពីសង្គ្រាមអ៊ុយក្រែនហើយនិងរុស្ស៊ីដែលធ្វើឲ្យមានវិបត្តិសេដ្ឋកិច្ចនៅស្រុកខ្មែរប៉ុន្តែអ្វីដែលខ្ញុំមើលចាក់ស្ដែងបញ្ហាសេដ្ឋកិច្ចនៅស្រុកខ្មែរគឺតាក់ទងជាមួយនឹងវិបត្តិនយោបាយអញ្ចឹងខ្ញុំគិតមើលទៅដូច EBA ឃើញយើងបាត់ EBA ហើយសេដ្ឋកិច្ចយើងរៀង slow down ជាងគេដោយប្រៀបធៀបជាមួយនឹងប្រទេសជិតខាងដូចថៃហើយនិងវៀតណាមហើយបើប្រៀបធៀបជាមួយនឹងអាមេរិកសប្ដាហ៍អាមេរិកហ្នឹងក៏សេដ្ឋកិច្ចមានអត់មានវិបត្តិសេដ្ឋកិច្ចទេនិយាយរួមទៅគេគាត់តែរំពឹងតែវាអត់មានទេបើនិយាយរួមទៅគឺការងារដែលក្រុមហ៊ុនឯកជនដែលរបាយការណ៍ការងារចេញដោយក្រុមហ៊ុនឯកជនដែលបុគ្គលិកបឋមគឺកើនឡើង2ដងបើធៀបជាមួយនឹងខែមុនដូច្នេះលេសរបស់ដាក់នាំគណៈបព្វជិជនដែលលើកឡើងថាសេដ្ឋកិច្ច slow down នៅស្រុកខ្មែរដោយសារតែវិបត្តិសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីហ្នឹងគឺអត់ត្រឹមត្រូវទេបាទអរគុណបណ្ឌិតខ្ញុំបាទទទួលព័ត៌មានច្បាស់ការមួយអំពីចំនួនរវាងម៉ាណែតនិងអ្នកវិនិយោគគេសួរសំណួរមួយឯងគេសួរថាបើគេទៅដាក់ទុននៅរុស្ស៊ីនៅស្រុកខ្មែរតើរបបដឹកនាំសប្តាហ៍ថ្ងៃនេះធានាបានទេថាគេមិនមានបញ្ហាអីកើតឡើងគេមិនមានការបាត់បង់នៅលុយដែលគេដាក់ទុននៅរុស្ស៊ីហ្នឹងប៉ុន្តែអ្វីដែលម៉ាណែតឡើងគឺថាកម្ពុជាគឺជាប្រទេសដែលមានសន្តិភាពពេញលេញសន្តិភាពពេញលេញកម្ពុជាជាប្រទេសមួយដែលមានការការពារដោយមិនមានបញ្ហាអសន្តិសុខនៅក្នុងសង្គមកម្ពុជាអីជាដើមខ្ញុំចង់សូមលោកកឹមសុខបន្ថែមបន្តិចហេតុអីបានជាអ្នកអូស៊ីគេសួរអំពីគេហៅថាការប្រឈមរបស់គេពេលដែលគេបោះទុនទៅស្រុកខ្មែរអាសំណួរហ្នឹងតើបើយើងនិយាយពីបញ្ហាគេហៅថាភាសាការទូតណាយើងអាចបញ្ជាក់បានទេថាខ្ញុំអត់ទៅអូស៊ីទេពីព្រោះខ្ញុំមើលឃើញតែប្រទេសនៃឯងគឺជាប្រទេសដែលកំពុងតែប្រឈមទៅនឹងបញ្ហាអសន្តិសុខខ្លាំងមែនទែនលោកកឹមសុខយល់មិនបាក់ពីសំណួររបស់អ្នកវិនិយោគទៅកាន់ម៉ាណែតសំណួររបស់អ្នកវិនិយោគហ្នឹងណាដូចខ្ញុំបញ្ជាក់ខាងដើមថាអ្នកវិនិយោគបកកាយការទូតជាងហ៊ុនម៉ាណែតទៅទៀតបកកាយការទូតជាអ្នកការទូតទៅទៀតពីប្រគល់ដើមរបស់អ្នកវិនិយោគគឺលុយចំណេញលុយចំណេញរបស់គេកុំឲ្យបាត់លុយគេការពារលុយគេដោយវិធីណាគេចង់សួរហ៊ុនម៉ាណែតថាអ្នកឯងនេះល្បីតែរឿងពុករលួយហើយអ្នកឯងនឹងដឹកនាំល្បីតែរឿងបាក់ពួកនយោបាយចុះបើមានបញ្ហាតកតងទៅនឹងបាក់ពួកអ្នកឯងហ្នឹងតើច្បាប់នៅស្រុកណាអ្នកឯងគ្រប់គ្រងនឹងការពារប្រយោជន៍របស់គេបានណាហ្នឹងណាចំណុចសំខាន់នៅត្រង់ហ្នឹងណាទី1ច្បាប់នៃការការពារវិនិយោគទូទៅតែម្ដងបានន័យថាត្រូវអនុវត្តដោយយុត្តិធម៌ទី2ពន្ធលើការវិនិយោគពន្ធលើមូលដ្ឋានលើចំណេញមូលដ្ឋានឬពន្ធលើប្រាក់ចំណេញរបស់គេតែត្រូវក្បៀសដោយវិធីណាឬចេះតែធ្វើបញ្ជីទេឬក្បៀសក្រោមតុក៏មានលើតុក៏មានហើយអាបញ្ជីផ្លូវការនោះក៏មានអានេះគេសួរឲ្យច្បាស់ណាកន្លែងហ្នឹងត្រូវឆ្លើយឲ្យគេឲ្យច្បាស់បើឆ្លើយឲ្យគេមិនច្បាស់ទេมันអាចទាក់ទាញចិត្តរបស់គេទៅវិនិយោគក្នុងប្រទេសយើងបានហើយមួយទៀតតាមចម្លើយរបស់ហ៊ុនម៉ាណែតណាគឺស្មើនឹងគាត់ដូចជានាយករដ្ឋមន្ត្រីក្រៅឆាកមួយយ៉ាងមានន័យថាគាត់អត់យល់ដឹងអ្វីទាល់តែសោះអំពីតតិចនៃការទាក់ទាញវិនិយោគចូលប្រទេសទាក់ទាញអ្នករកស៊ីចូលប្រទេសរបស់យើងតតិចសំខាន់សំខាន់
ដែលអាចជំនាញផ្លូវចិត្តរបស់ពួកអ្នកវិនិយោគបានគាត់អាចបាននិយាយទេហើយតតិចទាំងអស់ហ្នឹងណាត្រូវធានាឲ្យអ្នកវិនិយោគឲ្យឃើញច្បាស់ឲ្យឃើញច្បាស់ថាឧទាហរណ៍នៅពេលដែលមានបញ្ហានៅក្នុងផ្ទៃក្នុងជាតិបញ្ហានយោបាយក៏ដែរជាពិសេសបញ្ហានយោបាយអ្នកឯងចេះដោះស្រាយបញ្ហានយោបាយហ្នឹងឯងដោយការជជែកគ្នាឬអត់បើអ្នកឯងប្រើតែគុកច្រវាក់អ្នកឯងប្រើតែការសម្លុតគំរាមកំហែងគំរាមតាំងពីទីសាធារណៈទៅគំរាមដល់ផ្ទះរបស់សកម្មជននានាគំរាមដល់ផ្ទះប្រជាពលរដ្ឋអ្នកវិនិយោគគេខ្លាចគេថាចុះបើសិនជាមានអ្នកទៅគំរាមគេបែបហ្នឹងតើធានាបានទេការការពារអាយុជីវិតរបស់ពួកគេនិងផលប្រយោជន៍របស់ពួកគេដែលគេដាក់ទុនរស់ស៊ីរាប់លានដុល្លារអានេះទី1ហើយច្បាប់និងពន្ធនេះខ្ញុំនិយាយហើយខ្ញុំមិននិយាយទេមួយវិញទៀតករណីដែលពាក់ព័ន្ធគេហៅថាអសន្តិសុខផ្ទាល់នៅក្នុងសង្គមអសន្តិសុខពាក់ព័ន្ធទៅនឹងគ្រឿងញៀនគ្រឿងសងវងលបែងស៊ីសងពួកម៉ាហ្វីយ៉ាមួយចំនួនជើងកាំងឃើញរូបភាពតែកាប់ចាប់នៅក្នុងស្រុកយើងហើយចុងក្រោយនេះឃើញលបែងតែពីរឿងជួញដូរមនុស្សដូច្នេះបញ្ហាអសន្តិសុខហ្នឹងឧទាហរណ៍ថាគេបង្កើតក្រុមហ៊ុនគេបង្កើតរោងចក្រប្រសិនបើមានរឿងអ្វីប៉ះពាល់ទៅដល់ក្រុមហ៊ុននិងរោងចក្ររបស់គេអាហ្នឹងយើងអត់និយាយអំពីការតវ៉ារបស់កម្មករទេពីព្រោះការតវ៉ារបស់កម្មករអហិង្សាទេចង់និយាយថាមានពួកម៉ាហ្វីយ៉ាពួកចាប់ជំរិតពួកអីហ្នឹងអ្នកឯងអធិនាបានទេធានាសន្តិសុខរបស់គេធានាសន្តិសុខលុយកាក់របស់គេបានទេអាហ្នឹងសំខាន់ណាស់ណានេះយើងមិនទាន់និយាយថាគេសួរថាតើទីផ្សារនៅទីណាបើសិនជាគេទៅផលិតនៅស្រុកយើងទីផ្សារធំនៅទីណាទីផ្សារធំដែលនាំផលចំណេញដល់គេច្រើនដូច្នេះហើយខ្ញុំពិនិត្យមើលទៅហ៊ុនម៉ាណែតគាត់ហាក់ដូចជានាយករដ្ឋមន្ត្រីគេហៅថាក្រៅឆាកមួយគាត់តែសម្ដែងហើយអារឿងដែលក្រៅឆាកច្បាស់បំផុតហ្នឹងគឺថាធ្វើប៉ាណូក្រៅឆាកបង្ហោះលើ Facebook ហ្នឹងចាប់ពីពេលហ្នឹងទៅតាមរយៈប៉ាណូហ្នឹងគួរតែហៅគាត់នាយករដ្ឋមន្ត្រីក្រៅឆាកទៅនាយករដ្ឋមន្ត្រីក្រៅឆាកពីព្រោះក្នុងឆាកគាត់អត់បាននិយាយអំពីខ្លឹមសារពិតប្រាកដដើម្បីនាំផលប្រយោជន៍ជូនប្រទេសជាតិទេក្នុងឆាកឧទាហរណ៍ទៅប្រជុំអាស៊ានគាត់បានតាក់ទាញវិនិយោគអ្វីខ្លះទៅប្រជុំនៅអង្គការសហប្រជាជាតិទៅបាត់ទឹកដីអាមេរិកបានអួតត្រឹមតែការជួបអ្នកគ្រប់គ្រងរបស់គាត់ជាង 2,000 នាក់ហើយនឹងអ្នកវិនិយោគពីក្នុងស្រុកគ្នាគាត់ទៅដែរនោះអត់ឃើញមានទិន្នន័យថាតើអ្នកវិនិយោគរូបណាដែលមានសក្តានុពលនៅអឺរ៉ុបឬនៅសហរដ្ឋនេះគេចង់ដាក់វិនិយោគនៅស្រុកខ្មែរទេអត់មានទេហើយបើកាលណាសូម្បីតែមិនតាក់ទាញបានក្រុមហ៊ុនតែមួយក្រុមហ៊ុនធំតែមួយរបស់អាមេរិកឬអឺរ៉ុបទៅស្រុកខ្មែរហ្នឹងគឺជាបរាជ័យគឺជាបរាជ័យធំពីព្រោះអីពីព្រោះកាលណាគ្មានក្រុមហ៊ុនធំណាមួយទៅស្រុកខ្មែរយើងពីអាមេរិកឬពីអឺរ៉ុបមានន័យថាក្រុមហ៊ុនលំមក៏គេអត់ទុកចិត្តដែរបាទធំមិនទៅហើយអាតូចតែមិនហ៊ានទៅទៀតពីព្រោះអាតូចលុយវាតិចបើសិនជាឡំចំជាមួយនឹងក្រុមហ៊ុនម៉ាណែតតែម្ដងទៅវាអស់ទុនអាធំមិនទៅអាតូចក៏មិនទៅដែរយើងមើលថៃគ្រាន់តែនាយករដ្ឋមន្ត្រីថៃត្រឡប់មកពីប្រជុំនៅអង្គការសហប្រជាជាតិវិញគេបានអីក្រុមហ៊ុន3ធំ Google MicrosoftTesla របស់ Elon Musk ល្បីល្បាញពីពិភពលោកអ្នកណាមិនសរសើរ Elon Musk អាហ្នឹងមិនត្រឹមតែ5,000 លានដុល្លារហូរចូលស្រុកថៃណាតាមពិត5,000លានដុល្លារហ្នឹងតិចទេណាលោកឆាប់ឆាប់នេះតិចទេណាមិនច្រើនប្រមាណទេណាប៉ុន្តែច្រើននៅត្រង់ណាទេទំនុកចិត្ត Elon Musk ទៅវិនិយោគនៅថៃក្រុមហ៊ុន Microsoft ទៅវិនិយោគនៅស្រុកថៃក្រុមហ៊ុន Google ទៅវិនិយោគនៅស្រុកថៃក្រុមហ៊ុនលំមផ្សេងទៀតគេថាអាចទុកចិត្តបានទៅស្រុកថៃហើយចុះយើងអត់ជាខ្មាស់គេទេអញ្ចឹងបានខ្ញុំនិយាយថាគាត់នឹងបានតែក្រៅឆាកទេខ្ញុំមើលទៅអួតក្រៅឆាកអួតជាងអើទៅទៀតសូមបញ្ចប់ប៉ុណ្ណឹងសិនចុះអូខេខ្ញុំសូមថែមបន្តិចខ្ញុំថែមបន្តិចតាក់ទងជាមួយនឹងធម្មតាដូចហ៊ុនម៉ាណែតអញ្ចឹងគាត់ថាគាត់ជួប53ក្រុមហ៊ុនតំណាង53ក្រុមហ៊ុននៅអាមេរិកប៉ុន្តែនៅក្នុងស្រុកវាផ្ទុយពីនឹងដោយសារការជប៉ុនរដ្ឋតឹងការជប៉ុននៅក្នុងគណៈដែលសេដ្ឋកិច្ចសប្តាហ៍នេះកំពុងតែ slow down ស្រាប់តែការជប៉ុនធម្មតាបើប្រកាន់ពន 1% នៃផលិតផលក្នុងស្រុកសរុបនៃឆ្នាំនឹងធ្វើឲ្យផលិតផលសរុបនៃឆ្នាំក្រោយនឹងអាចធ្លាក់ចុះ 2% ហើយយើងគិតមើលការកណាគាត់ប្រកាន់ពន្ធបើធៀបជាមួយនឹងប្រទេសជិតខាងដូចវៀតណាមហើយនឹងថៃនៅវៀតណាមអញ្ចឹងគេបញ្ចុះពន្ធ VAT ពី 10% មក 8% ថៃពន្ធ VAT តែ 7% ទេហើយយើងនេះខំប្រឹងបន្តទាំងប្រព័ន្ធលើចំណេញមូលធនទៀតអញ្ចឹងវាអត់ជួយតេទៀងវិនិយោគទុនបរទេសឲ្យចូលមកវិនិយោគទេអត់ទាញលុយចូលមកក្នុងស្រុកបន្ថែមទៀតទេដូច្នេះហើយមួយទៀតកណាប្រមូលពន្ធក្នុងស្រុកវាធ្វើឲ្យប្រជាជននឹងចំណូលប្រជាជននឹងធ្លាក់ចុះហើយកណាចំណូលប្រជាជនធ្លាក់ចុះគាត់នឹងមានប្រតិទួយដើម្បីចាយវាយកណាប្រតិទួយចាយវាយវាធ្វើឲ្យសេដ្ឋកិច្ចនឹងធ្លាក់ចុះនៅឆ្នាំបន្ទាប់ដូច្នេះ
យើងមើលទង្វើដែលគាត់អ្វីដែលគាត់និយាយហើយនឹងទង្វើចាក់ស្ដាយគឺវាផ្ទុយគ្នាបាទលោកពលកខ្ញុំផ្ដោតបន្តិចចាស់ប៉ុន្តែសង្ខេបលោកគឹមសុខលោកគឹមសុខមានប្រសាសន៍មិញហ្នឹងអាចនិយាយបានថាម៉ណែតគឺជាអ្នកបកែកពូតកម្រិតអន្តរជាតិទេអាចទៅគាត់បាទបកែកគាត់បកែកពូតជាទៅគាត់ហើយថាបកែកបោកជាទៅគាត់កម្រិតអន្តរជាតិតែម្ដងដូច្នេះចាប់ពីថ្ងៃហ្នឹងទៅគួរហៅគាត់ថាជានាយករដ្ឋមន្ត្រីក្រឆាក់ពីព្រោះអ្វីដែលគាត់ធ្វើពីព្រោះការអួតក្អេងក្អាងអស់នេះគឺជារឿងក្រៅឆាកវាមិនមែនជារឿងក្នុងឆាកទេបើរឿងក្នុងឆាកទៅអួតអញ្ចឹងគឺជាអល់មុខគេខ្ពើមនិយាយរាល់សំទុះគេអត់ចង្អុលមុខទេអេអរិយាប័ត្ររបស់អ្នកការទូតគេមិនចង្អុលមុខយើងទេប៉ុន្តែគេមិនចង់និយាយរោមកគេមិនមើលមុខមកណាបាទអរគុណពាក់ព័ន្ធនឹងនយោបាយពន្ធដារខ្ញុំចង់ភ្ជាប់ទៅលោកកឹមសុខហើយចាំឲ្យលោកអេប្រឡូតជួយពីក្រោយបន្តិចទៀតខ្ញុំបានឃើញការណែនាំរបស់ម៉ណែតពាក់ព័ន្ធទៅនឹងការអ្នកធ្វើអាជីវកម្មថ្មធម្មជាតិថ្មធម្មជាតិជីកភ្នំជីកអីនៅស្រុកយើងហ្នឹងគឺឲ្យនាំចេញគឺមានការទម្លាក់ពួនឲ្យទៀតហើយដល់កម្រិតអត់យកពួនសោះអត់យកពួនសោះពួកអាជីវកម្មដែលជីកថ្មជីកភ្នំជីកអីរបស់ប្រជាពលរដ្ឋខ្មែរយើងហ្នឹងប៉ុន្តែបើប្រៀបធៀបទៅនឹងប្រជាពលរដ្ឋដែលមានមុខរបរតូចតាចគេតម្រូវឲ្យបង់ពន្ធតែចំពោះក្រុមហ៊ុនដែលជីកយកភ្នំជីកយកថ្មដែលជាសម្បត្តិទុនធានរបស់ខ្មែរបែរជាអត់បង់ពន្ធលោកគឹមសុខយល់បែបណាដែរអំពីសេចក្តីសម្រេចអំពីគោលនយោបាយបែបហ្នឹងណានិយាយឲ្យចំទៅប្រជាប្រដ្ឋខ្មែរមានកាតព្វកិច្ចបង់ពន្ធទៅឲ្យរដ្ឋប៉ុន្តែសម្រាប់ពួកប្រកបអាជីវកម្មដែលភាគច្រើនជាក្រុមហ៊ុនបរទេសដែលជីកកកាយសម្បត្តិទុនធានធម្មជាតិរបស់ខ្មែរបែរជាអត់យកពន្ធទៅវិញលោកគឹមសុខយល់បែបណាដែរឃើញថាពីចំណុចនេះណារដ្ឋាភិបាលហ៊ុនម៉ាណែតបរាជ័យធំយើងឃើញករណីជីកថ្មហ្នឹងណាឥឡូវយើងពិនិត្យម្ដងមួយចំណុចទី1កម្រិតហ៊ុនម៉ាណែតជីកថ្មលក់ដោយមិនយកពន្ធនោះមានន័យថារដ្ឋាភិបាលហ៊ុនម៉ាណែតអត់លុយមែនទេណាអត់លុយចិញ្ចឹមអាក្បាលធំហ្នឹងមែនទេណាហើយស្ថានភាពអត់លុយនេះគឺប្របាក់ជើងអ៊ូរបស់គាត់ពីព្រោះនៅក្នុងសក្ការៈអ៊ូរបស់គាត់ឈើនៅពេញរ៉ែនៅពេញរ៉ែគ្រប់ប្រភេទរ៉ែមាសទៅទៀតសម្បត្តិធម្មជាតិលក់ពេញប្រទេសលក់ខ្ទេចលក់ខ្ទីបន់កោះភ្នំគឺអពុករបស់គាត់លក់អស់ទៅហើយលក់ស្ទើរតែអស់ទៅហើយខ្សាច់បូមឡើងរលំរលាយច្រាំងទៅលើច្រើនកន្លែងណាទូទាំងប្រជាជនជាតិកម្ពុជាអើរបស់គាត់ប្រមូលលក់អស់អញ្ចឹងដល់ពេលមកដល់គាត់នេះអត់មានអីលក់ច្រើនទៀតទេជីកថ្មលក់ហើយអារឿងជីកថ្មលក់នេះណាចំណុចដែលសំខាន់មួយទៀតដូចដែលលោកឆាំឆានីមានប្រសាសន៍អញ្ចឹងគឺជារឿងអកុសលណាអកុសលថាអាហ្នឹងវាជាសម្បត្តិរបស់ជាតិជីកលក់ដោយមិនជប់ពន្ធតាមពិតគេតាពីថាមិនយកពន្ធគឺមិនយកពន្ធអញ្ចឹងមែនអត់តែកាលណាគេមិនយកពន្ធហ្នឹងណាមានន័យថាក្រុមហ៊ុនម៉ាណែតនឹងរកស៊ីនៅក្នុងហ្នឹងហើយជាជំនួយជាមុខរបររកស៊ីរបស់ក្រុមហ៊ុនម៉ាណែតជាមួយក្រុមហ៊ុនធំធំនៅចិនហើយជីកថ្មដឹកយកទៅលក់ហើយចំនួនអត់បានចូលជាទេជីកថ្មខ្មែរសម្បត្តិរបស់ខ្មែរដឹកយកទៅលក់អត់ចូលកន្ត្រកថាវិការជាតិរបស់ខ្មែរទេប្រជាពលរដ្ឋអត់បានផលអ្វីទាំងអស់បានតែបញ្ហាដែលប៉ះពាល់ពីធម្មជាតិពីព្រោះជីកថ្មទៅវាប៉ះពាល់ហើយសន្តានធម្មជាតិសន្តានដីនឹងប៉ះពាល់មែនទេប្រជាខ្មែរប៉ុន្តែប្រជាបរតខ្មែរណាស់ប្រឹងរកស៊ីបែកញើសហូរឈាមរាល់ថ្ងៃអ្នករត់ម៉ូតូដុំអ្នករត់កង់3អ្នករត់តាក់ស៊ីកម្មករកម្មការនីគ្រប់គ្នាកសិករបែរទៅជាត្រូវបង់ពន្ធទៅវិញណាត្រូវបង់ពន្ធជូនរដ្ឋដើម្បីចិញ្ចឹមរដ្ឋាភិបាលឲ្យក្បាលធំនេះគឺអយុត្តិធម៌ណារឿងតាំងពីហ្នឹងបញ្ច្រាស់គ្នាមែនទេមានន័យថាហ៊ុនម៉ាណែតជីកថ្មខ្មែរយកទៅលក់លុយចូលហោប៉ៅរបស់ខ្លួនមិនបានចូលប្រជាពលរដ្ឋខ្មែរទេបន្តបំរើផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរទេក៏ប៉ុន្តែយកពន្ធពីប្រជាពលរដ្ឋខ្មែរហើយក៏ចេះតែបកស្រាយគេបកស្រាយថាអូអាយកពន្ធហ្នឹងមិនប៉ះពាល់ដល់ប្រជាពលរដ្ឋទេបងប្អូនលោកបានយ៉ាងមិនខ្លាយប៉ុន្តែខ្ញុំនិយាយតិចចុះ
a kai yok pon nung a yok pon mulathon yok pon chumneng mulathon nye chang sro snap yok pon leu prak chumneng robos neak vinijog yeo na ke tha yok pon tae leu prak chumneng robos neak vinijog ta min ta pah pol ay dal pachea borat khom tha pah pol chran na bo yeung viphiek tam robot setekich a pah pol chran na pah pol ti 1 yeung suo tha neak vinijog nung no neak vinijog nung luot tumneng robos khluon nung ai na អ្នក វិនិយោគ លើ បន្លែ ត្រី សាច់ អ្នក វិនិយោគ លើ គ្រឿង សំណង់ អ្នក វិនិយោគ លើ ផ្សារ ទំនើប លក់ ទំនិញ របស់ ពួក គេ នៅ ឯ ណា នៅ ស្រុក ខ្មែរ នោះ ហើយ នៅ ពេល ដែល រដ្ឋាភិបាល តម្លើង ពន្ធ លើ ប្រាក់ ចំណេញ ឬ រឹត ត្បិត ពន្ធ កាន់ តែ ខ្លាំង លើ ប្រាក់ ចំណេញ ពួក អ្នក វិនិយោគ គេ មិន អាច ឲ្យ ផល ចំណេញ របស់ គេ នៅ របេះ ទេ ឧបមា ថា ក្នុង 1 ឆ្នាំ គេ ចំណេញ 1 លាន ដុល្លារ គេ នៅ តែ រក្សា បរិមាណ ចំណេញ របស់ គេ មិន ឲ្យ ក្រោម 1 លាន ដុល្លារ ទេ គេ ធ្វើ ម៉េច tê tầm láng đầm lái tùm nánh rồi bỏ bụi kế nó lơ tìm xa nhạc nà nè tênh tầm nánh bất chìa bỏ rõn chắc bất chìa bỏ rõn tênh tầm nánh căn tay thay thay tiền anh đã bắt qua bất chìa bỏ rõn đấy cứ miền đây tha bất chìa bỏ rõn tê đã bắt bỏng bốn lơ bạ châm nánh năng bằng mên krom hôn tê krom hôn krom đầy thơ bình chí bằng bốn đầy bí toàn bắn tam bất cứ bỏ rõ bỏ bất chìa bỏ rõn đầy bằng bốn tam rồi dạ cả tênh tùm nánh năng đã lang thay nè sang lang thay sang lũ ở nhà nè rô xì sang sắp ngay nữa thảo cái sang mà ออก nhà ថៅកែសាំងមកទិញសាំងយកទៅផឹកគ្រួសារឯងដើម្បីចំណេញឯងមែនទេលក់សាំងឲ្យប្រជាពលរដ្ឋលក់សាំងឲ្យអ្នករត់ម៉ូតូឌុបលក់សាំងអ្នកអរត់កង់បីលក់សាំងឲ្យអ្នករត់តាក់ស៊ីលក់សាំងឲ្យមនុស្សទូទៅនៅក្នុងសង្គមខ្មែរសាំងឡើងថ្លៃអ្នកណាអ្នកចំណាយលើការឡើងថ្លៃសាំងហ្នឹងគឺប្រជាពលរដ្ឋនឹងហើយអានេះធ្វើបាបប្រជាពលរដ្ឋមួយចំណុចទី 2 គេបានមកគ្នាអួតខ្ញុំលើកអួតច្រើនណាស់ប៉ុន្តែខ្ញុំរវល់វិញនឹងថាជួយឆ្លើយយ៉ាងម៉េចគេថាហ្នឹងគឺជាការធ្វើច្បាប់ឲ្យប្រកបដើម្បីទាក់ទាញវិនិយោគគេបន្ធូរបន្ថយលើពន្ធគេអនុគ្រោះលើពន្ធច្រើនណាស់ដល់អាចទាក់ទាញវិនិយោគទៅបានពីព្រោះកាលណាគេបន្ធូរបន្ថយលើពន្ធណាគេទាក់ទាញវិនិយោគកាន់តែច្រើនចូលទៅណាកាលណាគេបន្ធូរបន្ថយក៏ដោយកាលណាមានអ្នកវិនិយោគច្រើនចូលទៅក៏គេនៅប្រមូលពន្ធបានច្រើនដែរហើ
អញ្ចឹងគេមិនតម្លើងពន្ធទេគេបន្ធូរពន្ធអាហ្នឹងមួយប៉ុន្តែគេរឹតត្បិតអីគេដោះស្រាយលើបញ្ហាពុករលួយគេមិនតម្លើងពន្ធទេគេកម្រិតអំពើពុករលួយនឹងមិនអោយពុករលួយគេដោះស្រាយវិបត្តិពុករលួយគេដោះស្រាយវិបត្តិរំលោភអំណាចគេដោះស្រាយវិបត្តិបពុនិយមនៅក្នុងការធ្វើវិនិយោគអាហ្នឹងឯងបានតេទៀងវិនិយោគមិនមែនតម្លើងពន្ធទេកាលណាតម្លើងពន្ធក្នុងស្ថានភាពដែលសង្គមកម្ពុជាពុករលួយបែបហ្នឹងឯងគឺធ្វើឲ្យប្រជាពលរដ្ឋសំទុះធ្វើឲ្យអ្នកវិនិយោគខ្លាចទៅវិញទេអ្នកវិនិយោគគេបារម្ភបារម្ភថាស្រាប់តែសុកសុកលើតម្លើងពន្ធបញ្ហាពុករលួយមិនដោះស្រាយបពុនិយមមិនដោះស្រាយរំលោភអំណាចមិនដោះស្រាយអាហារនយោបាយអេសកាមិនដោះស្រាយស្រាប់តែតម្លើងពន្ធរដ្ឋបិទពន្ធអាហ្នឹងគេមិនខ្លាចគេថាជុំបើសិនជាគេទៅរកស៊ីស្រាប់តែចេះតែធ្វើបញ្ជីទៅធ្វើបញ្ជីឲ្យសពត់គេយកទៅហើយចំនួនរបស់គេកំពុងដំណើរការគេបាត់ក្លៀមក្លៀមមិនកើតអាហ្នឹងគឺជាផលលំបាកណាស់សម្រាប់អ្នកវិនិយោគគេអត់ទុកចិត្តនិយាយឲ្យចំគេអត់ទុកចិត្តហើយបើអត់មានទុកចិត្តហើយបើមិនទុកចិត្តហើយអ្នកទីវិនិយោគបានទេខ្ញុំសួរបើលោកឆាំចាន់នេះមិនទុកចិត្តផងលោកឆាំចាន់នេះអាចដាក់លុយរាប់លានដុល្លាររបស់លោកឆាំចាន់នេះទៅវិនិយោគទេអត់ទេនេះកុំថាឡើយអ្នកវិនិយោគនៅក្នុងសំទោសកុំថាឡើយអ្នកវិនិយោគពីក្រៅប្រទេសណាសូម្បីតែអ្នកក្នុងស្រុកក៏គ្រៀតដែរឧទាហរណ៍អ្នកក្នុងស្រុកគាត់មើលឃើញគាត់មើលឃើញថាហើយជួបបច្ចរន្តយកពុនអញ្ចឹងវាដូចជាការគម្រាមកំហែងផ្លូវចិត្តរបស់អ្នកវិនិយោគអ្នកវិនិយោគក្នុងស្រុកណាដែលមានលុយប្រមាណ 10% នៃប្រជាពលរដ្ឋខ្មែរតែមានលុយហ្នឹងគេផ្អឹបលុយគេទុកហើយគេផ្អឹបលុយគេទុកហ្នឹងក្នុងធនាគារហ្នឹងគឺប៉ះពាល់មួយហើយប៉ះពាល់ចរន្តនៃការធ្វើសេដ្ឋកិច្ចពីព្រោះកាលណាផ្អឹបលុយទុកគេមិនយកលុយរបស់គេទៅវិនិយោគមានន័យថាអត់បង្កើតការងារជូនប្រជាពលរដ្ឋខ្មែរថែមទៀតទេអញ្ចឹងមិនប៉ះពាល់មួយវិញទៀតរឿងដែលប៉ះពាល់ធំបំផុតណាកាលណារដ្ឋាភិបាលមិនដោះស្រាយបញ្ហាជីវវិបត្តិហើយចេះតែរត់ពន្ធអញ្ចឹងអ្នកវិនិយោគគេធ្វើម៉េចហ៎គេយកលុយរបស់គេទៅក្រៅប្រទេសគេយកលុយរបស់គេទៅក្រៅប្រទេសមិនដាក់នៅក្នុងស្រុកទេកុំថាឡើយមិនវិនិយោគសូម្បីតែដាក់លុយនៅក្នុងស្រុកក៏គេមិនដាក់ដែរត្រង់ហ្នឹងគឺជាការប៉ះពាល់ធំណាស់ដល់ដំណើរនៃការវិនិយោគខ្ញុំសួរថាកន្លែងណាដែលជួយទាក់ទាញវិនិយោគអត់មានទេខ្ញុំឧទាហរណ៍មួយប្រទេសចិនតែតែចិនណាប្រសិនបើមានតម្លាដូចនៅសហរដ្ឋអាមេរិកដូចនៅអឺរ៉ុបហើយជនជាតិចិនដែលមានលុយទាំងអស់រាប់ពាន់នាក់
រដ្ឋពលអ្នកមានលុយវល់លានដុល្លារយកលុយរបស់ពួកគេទាំងទៅដាក់នៅក្រៅប្រទេសដាក់នៅអឺរ៉ុបដាក់នៅអាមេរិកបើសិនជាអ្នកទាំងអស់នឹងយកលុយទៅដាក់នៅក្នុងស្រុកចិនហើយវិនិយោគនៅក្នុងស្រុកចិនណាចិនវ៉ាដាច់អាមេរិកម្ដងវ៉ាដាច់អាមេរិកតែអំពីទុកគុំសេដ្ឋកិច្ចសត្វថ្ងៃនេះប៉ុន្តែដោយសារតែទំហំនៃការបន្តុកចិត្តរបស់ជនជាតិចិនរាប់ពាន់អ្នកយកលុយរបស់ខ្លួនចេញក្រៅធ្វើឲ្យសេដ្ឋកិច្ចរបស់ចិនក៏ជួបបញ្ហាឥឡូវហើយទី2ចិនមិនអាចវ៉ាដាច់អាមេរិកបាននេះចិនអាចទៅរួចដោយសារចិនមានលុយផងចុះស្រុកយើងគឺសេដ្ឋកិច្ចបង្កើតការងារពឹងឲ្យគេបង្កើតការងារមិនមែនជាសេដ្ឋកិច្ចដែលមានលុយដោយខ្លួនឯងទេរដ្ឋាភិបាលអត់មានលុយទេអត់មានលុយបង្កើតរោងចក្រកសិកឧស្សាហកម្មរោងចក្រឧស្សាហកម្មខ្នាតតូចខ្នាតមធ្យមអីទេដូច្នេះពឹងគេឲ្យមកបង្កើតការងារហើយបើធ្វើឲ្យគេមិនទុកចិត្តតើទៅបង្កើតការងារបន្លោះណាកន្លែងនឹងហើយតែខ្ញុំបញ្ជាក់ថាអានយោបាយរដ្ឋពុនឯណាបោកតែអ្នកមិនយល់ទេប៉ុន្តែប្រជាពលរដ្ឋណាខ្ញុំគិតថាមកដល់ពេលនេះគាត់អាចដឹងហើយអាចដឹងថាតាមពិតអានយោបាយបែបហ្នឹងគ្រាន់តែជានយោបាយដែលគ្រាន់តែរត់ក្បត់ទៀមទាត់លុយមួយចំនួនដើម្បីអាចទប់នឹងវិបត្តិដែលកំពុងតែមាននៅក្នុងរដ្ឋាភិបាលហ៊ុនម៉ាណែតអត់លុយបើកប្រាក់ខែឲ្យពួកក្បាលធំមិនធ្វើការនោះបាទគណៈលោកសុកលោកសុកបន្ថែមបន្តិចហ្នឹងហើយខ្ញុំតាក់ទងជាមួយនឹងការបថយពន្ធមកចាញ់ថ្មភ្នំនិយាយរួមទៅខ្ញុំគិតថាពាក់ព័ន្ធជាមួយនឹងអំពើពុករលួយច្រើនជាងយើងគិតយើងមើលថាវិការជាតិដែលយើងប្រភពបានថាវិការជាតិគឺយើងមានប្រភពពីចំណូលសារពើពន្ធហើយនឹងចំណូលមិនសារពើពន្ធធម្មតាដោយលោកហ៊ុនសែនគាត់អាចប្រើពើពុករលួយបានភាគច្រើនទៅលើចំណូលមិនសារពើពន្ធដូចផ្ដល់ដីសម្បត្តិផ្ដល់ប្រៃសម្បត្តិហើយផ្ដល់ភ្នំសម្បត្តិផ្សេងផ្សេងហ្នឹងហើយអញ្ចឹងគឺលើកចិត្តឲ្យធម្មតាបើយើងផ្ដល់សម្បត្តិលក់ភ្នំមួយទៅឲ្យក្រុមហ៊ុនឯកជនយើងលក់ថាយើងលក់បានថាជាក់ស្ដែងយើងថាបាន10លានដុល្លារប៉ុន្តែយើងរិកតចូលក្នុងថវិកាជាតិបានតែ1លានហ្នឹងគឺលើកចិត្តឲ្យការប្រើប្រាស់លុយហើយដូចមានអ្នកខ្លះថាគេធ្វើអញ្ចឹងដើម្បីបង្កើតការងារក្នុងស្រុកប៉ុន្តែខ្ញុំមើលឃើញផ្ទុយពីហ្នឹងធម្មតាយើងចាំបាច់នាំចេញថ្មភ្នំទៅចិនទៅអីមកយើងចង់បង្កើតការងារយើងធ្វើខ្លួនឯងទៅមិនថាយើងបង្កើតជាយើងយកថ្មភ្នំនឹងឆ្នៃជាផលិតផលសម្រាប់ឲ្យនាំចេញទៅអាមេរិកនាំចេញទៅអឺរ៉ុបទៅយើងចាំបាច់នាំចេញទៅចិនឲ្យចិនឆ្នៃទៅជាផលិតផលសម្រាប់ដែលអាចប្រើប្រាស់នៅក្នុងជាកានបាយឲ្យលក់បានថ្លៃទៀតហ្នឹងវិធីហ្នឹងយើងចង់បង្កើតការងារយើងធ្វើក្នុងស្រុកខ្លួនឯងហើយបន្តមកយើងបើបថយពន្ធនាំចេញទៅពេលយើងនាំផលិតផលសម្រាប់ចេញទៅក្រៅប្រទេសដើម្បីងាយស្រួលពួកចេញជាមួយនឹងផលិតផលប្រទេសជិតខាងអាហ្នឹងគឺជាការដំណោះសេដ្ឋកិច្ចដ៏ល្អមិនមែនយើងនាំចេញវត្ថុធាតុដើមលីភ្នំហើយបន្តមានបានអីឯងដល់ប្រពន្ធបន្តលុយចូលទៅចឹងពុកលួយខ្ញុំបញ្ជាក់បន្តិចចុះខ្ញុំមិនដឹងថាបណ្ឌិតសេដ្ឋកិច្ចរបស់ហ៊ុនម៉ាណែតមានសមត្ថភាពប៉ុណ្ណាទេប៉ុន្តែជាទម្លាប់នៃការដឹកនាំប្រទេសមេដឹកនាំប្រទេសខ្លះមិនដល់បណ្ឌិតសេដ្ឋកិច្ចអីទេនៅម៉ាឡេស៊ីនៅឥណ្ឌូនេស៊ីអីរបៀបធ្វើវិនិយោគដែលជាគេហៅថារបស់របរក្នុងស្រុកវត្ថុធាតុដើមក្នុងស្រុកគេមិនដែលនាំចេញងាយៗទេគេវិនិយោគឧបករណ៍ថ្មគេអាចវិនិយោគគេអាចវិនិយោគលើថ្មគេអាចវិនិយោគលើរ៉ែគេអាចវិនិយោគលើព្រៃឈើគេអាចវិនិយោគលើមច្ឆាប៉ុន្តែគេវិនិយោគតាមពីររបៀបទី1គេបង្កើតផលិតកម្មនៅក្នុងស្រុកហ្នឹងតែម្ដងហើយនាំចេញឧទាហរណ៍ឈើគេកាប់ប៉ុន្តែគេមិនកាប់កំទេចពេញព្រៃអញ្ចឹងទេគេមានអ្នកជំនាញរបស់គេកាប់កាប់ប្រមាណដើមកាប់ជ្រៀកយកមកធ្វើអីហើយនាំផលិតផលនៃការធ្វើពីឈើហ្នឹងនាំចេញទៅក្រៅប្រទេសអាហ្នឹងបង្កើតអីបង្កើតផលិតកម្មនៅស្រុកយើងបង្កើតផលិតកម្មនៅស្រុកយើងគឺថាបង្កើតការងារនៅស្រុកយើងបង្កើតការងារនៅស្រុកយើងបង្កើតបច្ចេកទេសនៅស្រុកយើងបង្កើតចំណេះនៅស្រុកយើងបង្កើតលុយនៅស្រុកយើងហើយយើងប្រមូលលុយពីក្រៅមកវិញឃើញទេប៉ុន្តែឥឡូវអត់អញ្ចឹងទេឥឡូវគឺថាអ្វីគឺជារបៀបនៃការធ្វើសេដ្ឋកិច្ចបែបយកលុយចេញក្រៅឧទាហរណ៍វិស័យសំណង់គ្រឿងសំណង់ 80% នាំពីក្រៅប្រទេសហើយនាយករដ្ឋមន្ត្រីអត់បានបង្ហាញថាធ្វើម៉េចឲ្យមានគ្រឿងសំណង់នៅស្រុកខ្មែរដើម្បីកុំឲ្យលុយនឹងចេញច្រើនពេកទេហើយអភិវឌ្ឍសេដ្ឋកិច្ចយ៉ាងម៉េចបើសុំបីតែគ្រឿងសំណង់របស់កប៉ិចកប៉ុកចេញទៅក្រៅប្រទេស 80% ដែរហ្នឹងលុយហូរចេញដែរហ្នឹងលុយប្រជាពលរដ្ឋខ្មែរហូរចេញហ្នឹងដូច្នេះអភិវឌ្ឍសេដ្ឋកិច្ចមិនទៅមុខទេនៅប្រទេសម៉ាឡេស៊ីកាលសម័យមហាធិរគាត់បានបញ្ជាក់ថាការវិនិយោគពីចិនក៏ដោយពីប្រទេសណាក៏ដោយគេឲ្យទៅវិនិយោគអ្នកឯងទៅវិនិយោគទៅរឿងសំណង់ក៏ដោយរឿងរ៉ែក៏ដោយ
rưỡng bây chơi rồi cái áo vi nhiệm con tay cái áo vi nhiệm tài lơ mũi chấm này áo xã hạ ca mũi cầm hôn nó sọc anh mũi á mũi bên tiên cái áo áo prakam mà co rồi bọn này anh bị kẹo bật tê tê cái áo prakam cái áo quát áo prakam mà co chân nó cam mà co bật tê na thì cứ tha này anh non tại nẹt chấm nia rồi bọn này anh bọc bừng người riêng chôn chít ma lấy gì ở trẻ ban cái prom xã hạ ca chấm mũi anh đang ban đầu biết nẹt thưa vi nhiệm ban đầu sọc nhân chẳng đấy ở tê cao su nhưng mà cao su mà cao su Việt Nam một năm Việt Nam một năm hai Việt Nam năm cao su chao chênh đang đang ăn miếng phở lát tôi chia phở cái cằm để chắc ăn cá như thế là sọc dân tôi thấy sọc dân nhìn nhận là chúng nghiên sẽ từ cách hay chết sẽ từ cách chết say sẽ từ cách phở lát cái cằm sẽ từ cách bọc cuộn bị chết mẹ sẽ từ cách cào chả đôi hôn mà nói nè còn ta đặt phở lát tập phở đã chịu vật thọ thiệt đam chênh luôn và môn lôi mau chỉnh trăm cặp bia rót hai bịch ba rồi bọc luôn anh hôn sai thua sáu sáu năm hai ta thua lần hăng hao tích tích ở hai ta hôn mà nói mà đó chịu bản đất xây được cách thua căn đất ăn chứ không bốc được luôn tiền hôn mà lỗ nâu sầm bạt sầm khăn là lớn mà đo sầm tốc hôn san lỗ nâu sầm bạt sầm khăn là lớn mà đo hôn mà nát lỗ thọ mà nói ông con nợ lỗ cầm sọc còn đôi chiều lỗ bên lọp để sao về lia dương bàn mà đó nhóm châu ru mình tết để lỗ cầm sọc lọp màu và tiền đầu vé cho mấy đường phí chẳng cho biết aspin mấy để dương bạc lan cắt cái đó máu nó cầm sọc tiền nó cứ đánh nhẹ đại sang sang nó cứ cầm hôn nơi bờ tây bắc rồi đây là nhẹ đại mao pi bờ tây bắc á miền đại cái hai thằng anh sinh nhật tại bay nhẹ đấy cái pi nó cứ chia về chia phần rót đại luôn nơi không bờ tây nội vậy có sang cũng được vài đàn này đứng đó ở miền này này do cam mà có mao pi bờ tây bắc ở tế này ngay anh đang là vay đại lục cầm sọc miền bắc sang mấy tháng ca bằng ca ca nghĩa dương ai do nhận chấm niên khoa và sân chỉ dương khoa để chấm niên như rứa co chuyện nhận chấm niên như bóc cầm hôn đại kim chun màu con tai bia mình men đo lại và chun cam mà co màu đôi việt nam có bông tai châu màu thưa ca rosin sọc mai đầu thể đấy anh ấy cho nó tìm mũi cho nó tìm pí lúc cầm sọc khơi nhau nó với tới cái lại na cục nung mới xong bay tẹp tẹp giống có bạc lang đông này đấy có bạc lang đấy bạn bạn đọc tẹp ca bị chiêng đọc cho nam môn miền cầm hôn chụp phấn màu trò trá xong tinh nung nâng đàn bay cái hai thác cai chỗ này non chỉnh nên cái chai mà chứ cái thằng kia co sang à kia thông thông bán con tài cái ấp ai co sang phun thò mà chia bán này cho nên cái ấp lụt thế đúng không cái ấp lụt thế bằng bùa đây đại chi cái hai thằng đại chi là bóc thò chia cứ kia rẻ sạt tục ai đôi lúc cũng sắp khơi sáng mà màu này bảo sơn thằng lụt phun mà ô mà nó cái này nào có phun cái này có phun này bị bùa đây đây này bị nó vé cứ cao sập ram phía rồi cứ chia phun nâng sầm một thái phía trang cứ phun nâng trong bị chạm mấy nhá xong bay tài một đường bạc thì còn mà đo tẹt khi ông ta ba phải chụp ảnh đoạn thì nó dừng chẳng làm đại chuyện đại nó mình đang chụp đông bộ màn thế hay bớt xin là tha cho tập đi tẹt tay tới cho play mỏng cho play mỏng là ngay à bây giờ trong trang bị chạy nó cứ cá rẻ xa nó sầm bát thuần thiền chiết đại chia trop sầm bát rồi bỏ chiết trop sầm bát rồi bỏ rót cứ cái ập ập quả tệ nơi không bờ tệ nơi nơi không bờ tệ nào vậy đi việc khóc bị dướng sầm bát thuần thiền chiết sầm bát rồi bỏ chiết bỏ rót anh nhà ở cầm hôn đó tới có cái giờ từ lúc free nó đã ập chặt luôn đấy vì mà chặt luôn ập địa bàn từ tu xây sao vì vì chưa được mùi đại mà ai từ tu cho bàn lúc bật lóc xong ta mà tách tia trong gói và sân chiều miền ấy chưa rú mất á nên bị phụ dưỡng tào mạo phải mạnh chừng nhưng quả trang thà bữa sân chia đoạt thay ba lỗ hơn một này miền chăn tẹt trong áp bị vọt vì say ập rôm vì say sơ khai bị ba rửa quan pia sừng cung men ban trầm tại ông pi bên điều thế nhưng trang miên chăn tẹt tôi bật cọt hay ông nai nhớ lỡ đại quát mù nên chẳng quát ai phơ chiếc con nhiều bài mùi bạc lúa hay nhưng trang trái lôi dân mẹ trái lôi tê lôi để dân phẩm mô ban pi phôn nắng cứ lôi trái nè và tạm nhập đăng bởi dân bà can phôn lôi dân bà trang đã đến dân bà can chỉ cần chạp thật ca nằm bây chui phơ cách ca nghe tầng năng nằm bây chui dùm rồi dân miên cầm sẽ được kịch chứ chiến dân dâu lôi mọi tình châm thật bạc bùa bây ca biểu này hay nhưng mình men chạy thật tha chạy thảm piêu mình yêu thế rồi nhưng mà đó nhưng cái thái quạt đăng ngay quạt miền bom on hay quạt lọp tranh mà luôn đại cai bật tay quạt đăng ngay ta nhiều bài quan piêu mà đứa cha chẳng mấy hay chẳng mấy hay chẳng ao chỉ chân nâng là cái chân áp chỉ chân vô con mà trái người ta miền còn nhiều bài quan piêu đôi nơi sao còn bình chẳng kế kế vậy không tới sợi dây đầy miếng tay búa kế mơ là hốt tăng bị miếng tay búa là hốt đó quạt sầm ra côn hay là đọc côn đang thòng để cái chuỗi tăng bị trên flight day care cái bê thơ tặng một đòn đón và trăm số nắm khi miền tạ credit
តាគេដឹកនឹងគេជួយទាំងអស់តាំងពីគ្រប់នៅតាមប្រជាជនតាំងពីអ្នកមានចំណូលទាបអ្នកមានចំណូលមធ្យមហើយអ្នកមានចំណូលខ្ពស់តាគេដឹកនឹងវាអាចកើនមិនថាបើអ្នកមានចំណូលទាបមកគាត់មានកូនមួយគាត់ត្រូវនេះគាត់ទៅបានគ្រេឌីតមួយឆ្នាំ2000ដុល្លារហើយបើអ្នកចំណូលមធ្យមអាចលើសនឹងអាច3000ហើយអាហ្នឹងគឺជាគោលនយោបាយលើកទឹកចិត្តហើយដូចក្មេងក៏ដោយដែរពេលគាត់កាត់ងាងាមកគេមានទឹកដោះគោគេជួយទឹកដោះគោគេជួយទាំងអាហារូបត្ថម្ភមានគ្រប់បែបយ៉ាងយើងមិនចេះថានិយាយហើយអំពាវនាវទេគឺយើងមានគោលនយោបាយបូកជាមួយនឹងចប់ថវិកាហើយអាថវិកាដែលចាយទៅលើអ្វីទាំងអស់ហ្នឹងវិញគឺជួយសេដ្ឋកិច្ចគឺធ្វើឲ្យសេដ្ឋកិច្ចក្រប៉ុន្តែបើលុយនឹងចូលទៅជន់ពលលួយគិតតែពីបាក់ពួកអត់មានជួយឲ្យសេដ្ឋកិច្ចក្រទេហើយអាលុយនឹងបើយកមកសំដាយលខោននៅក្រៅប្រទេសដូចជួលមនុស្សជួលអីនៅក្រៅប្រទេសឬក៏យកទៅទិញបណ្ឌិតកិត្តិយសឬក៏ទិញស្អីកិត្តិយសផ្សេងហ្នឹងអាចចំណាយលុយយកចេញមកក្រៅប្រទេសហ្នឹងគឺលុយខាតបង់ជាតិទេគឺលើអត់មានប្រកាន់សេដ្ឋកិច្ចក្នុងស្រុកទេដូច្នេះខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណលោកលោកមុននឹងឲ្យទៅលោកកំសក់ខ្ញុំចង់និយាយពីរឿងការជួបកម្មករហ៊ុនម៉ាណែតទៅជួបកម្មករប្រហែលថ្ងៃមុនហ្នឹងគឺបានឲ្យលុយទៅកម្មករម្នាក់20000ប៉ុន្តែវាអត់ទាន់ច្បាស់ថាអាលុយ20000ហ្នឹងវាជាលុយណាផ្ទុយទៅវិញបើសិនជាលុយហ្នឹងម៉ាណែតយកពីថៅកែយកមកទូទាត់ឲ្យកម្មករកម្មករខាតបង់គាត់ធ្វើការមួយថ្ងៃគាត់មិនមែនបាន20000ទេគាត់បានច្រើនជាង20000ប៉ុន្តែនៅពេលដែលគេបខំគេឲ្យកម្មករហ្នឹងទៅជួបម៉ាណែតបែរជាបានការផ្ដល់នៅលុយសំណង20000រៀលដែលគេប្រាប់ថាជាលុយជំនួយរបស់ម៉ាណែតទៅវិញខ្ញុំមើលឃើញអំពីគេហៅថាការកេងចំណេញទៅលើកម្មករណាគេចំណេញទៅលើកម្មករមិនបានដំឡាក់មិនបានដំឡើងប្រាក់ខែឲ្យគាត់បានសំរុំក្នុងការរស់នៅប៉ុន្តែបែរជាឆ្លៀតទៅធ្វើនយោបាយប្រជាពិធកេងចំណេញទៅលើកម្មករទៅទៀតអានោះវាជារឿងមួយដែលអនុញ្ញាតធំទៅដល់កម្មករបងប្អូនកម្មករកម្មការនីបាត់បង់ការងារមានការងារតិចតួចត្រូវបានរបបបច្ចុប្បន្នកេងប្រវ័ញ្ចពីលើទៀតវាជារឿងអនុញ្ញាតអណត្តិអធិមន្តលោកកំសក់មុននឹងបញ្ចប់តើមានអីចូលរួមបន្ថែមបន្តិចទៀតខ្ញុំតាមការពិតជឿនៅមានរឿងច្រើនពាក់ព័ន្ធនឹងក្រោយពីពលរដ្ឋបងពួនហើយអ្វីខ្លះដែលពលរដ្ឋគួរទទួលបានវិញពីការបងពួនប៉ុន្តែដោយសារពេលវេលាដល់ខ្ញុំសូមអញ្ជើញបន្ថែមតិចចាំមុននឹងបញ្ចប់កម្មវិធីបាទនិយាយពីកម្មកតតើបទនយោបាយសប្តាហ៍ថ្ងៃរបស់ហ៊ុនម៉ាណែតណាគ្រាន់តែលួងចិត្តនិងលោមចិត្តកម្មកតតែប៉ុណ្ណោះប្រសិនបើចង់ដោះស្រាយបញ្ហាកម្មកតមិនចាំបាច់ទៅជួបកម្មករទេខ្លួនមានអំណាចដោះស្រាយហើយតែបើទៅជួបកម្មករវិញគុំទៅថ្លែងសាររាប់ម៉ោងធុញណាសួរកម្មករឲ្យកម្មករនិយាយនិយាយថាអ្វីទៅជាតម្រូវការរបស់ពួកគាត់ទៅថ្លែងតែអីរាប់ម៉ោងចង់ហត់ហើយអត់បានផលដល់កម្មករទេខាតដល់កម្មករដូចតែលោកឆាំឆានីនិយាយអំបញ្ញមិញចឹងបន្តនៅពេលដែលគាត់ធ្វើតែរឿងដដែលដោយឪពុករបស់គាត់គាត់តែជានយោបាយលួងចិត្តនិងលោមចិត្តលួងចិត្តលោមចិត្តត្រង់ណានៅត្រង់ថាសប្តាហ៍ថ្ងៃកម្មករកម្មការនីរបួសផ្លូវចិត្តខ្លាំងរបួសផ្លូវចិត្តមែនទែនអត់ខាងជំពាក់បំណុលរត់គ្មានការអប់ពត់ធំហើយមិនដោះស្រាយទៀតដូច្នេះបញ្ហាប្រឈមនៅថ្ងៃក្រោយប្រសិនបើហ៊ុនម៉ាណែតនៅតែធ្វើរឿងដដែលបែបហ្នឹងកម្មករគាត់ដឹងហើយថាជាការបោកប្រាស់ដ៏ធំបោកប្រាស់ហើយបោកប្រាស់ទៀតមនុស្សបោកប្រាស់យូរពេកក៏ទ្រាំមិនបានដែរណាហ៊ុនម៉ាណែតគួរសិក្សាអំពីស្ថានភាពផ្លូវចិត្តការរបួសផ្លូវចិត្តរបស់កម្មករកម្មការនេះសពថ្ងៃដែលដឹកនាំតាំងពីហ៊ុនសែនមកដល់ហ៊ុនម៉ាណែតនិយាយអំពីក្មេងវិញនិយាយតែខ្លីពីចំណុចទី1ដោយប្អូនពលកងាយអញ្ចឹងយកពុនពីឪពុកម្ដាយគេហើយរត់ពុនពីឪពុកម្ដាយគេហើយគឺត្រូវសម្រាលបន្ទុករបស់ឪពុកម្ដាយគេផងចង់និយាយថាឧបត្ថម្ភដល់ក្មេងហ្នឹងគឺជាការសម្រាលបន្ទុកដល់ឪពុកម្ដាយហ្នឹងអាហ្នឹងចំណុចជាក់ស្ដែងចំណុចមួយទៀតគឺជាការគិតគូរអំពីវាសនាក្មេងពីព្រោះនៅសម័យក៏គេយកចិត្តទុកដាក់ខ្លាំងណាស់វាសនារបស់ក្មេងជំនាន់ក្រោយនោះដូច្នេះកើតមកត្រូវឧបត្ថម្ភបែបណាដោយភ្ជាប់នៅយន្តការច្បាស់លាស់មិនមែនត្រឹមតែនិយាយអោពួកយើងនាំគ្នាគិតគូរពីក្មេងណាក៏និយាយបានដែរមិនចង់មកចាំបាច់ទៅធ្វើយុរ៉ាន់ត្រីអីលោកពលកស្អែកក៏និយាយបាត់ថ្លៃនិយាយមកឆ្ងាញ់ហ្មងអត់ចេះនិយាយចោលអត់មានបញ្ហាអីទេនិយាយបានដែរដូច្នេះត្រូវមានយន្តការច្បាស់ថាក្មេងកើតមកឧបត្ថម្ភរបៀបណាក្មេងអាយុប្រហែលប៉ុន្មានត្រូវឧបត្ថម្ភរបៀបណាហើយអប់រំរបៀបណានៅសង្គមនេះគេមានការអប់រំច្បាស់លាស់ណា
ក្មេងដែលទៅតែចូលមកតីអាយុ3ឆ្នាំ4ឆ្នាំហ្នឹងគឺគេអប់រំឲ្យនិយាយល្អគេអប់រំឲ្យយល់អំពីជាតិគេអប់រំឲ្យស្រឡាញ់ទុំជាតិដោយកូនខ្ញុំណាស្រឡាញ់ទុំជាតិហ្វាំងឡង់ពួកគាត់រៀនដល់ហ្វាំងឡង់គេឲ្យស្គាល់ទុំជាតិហ្វាំងឡង់ណាគឺប៉ាបានទេស្រឡាញ់ទុំជាតិហ្វាំងឡង់ស្រឡាញ់ព្រៃឈើស្រឡាញ់ព្រៃឈើខ្លាំងណាបើតែកូនខ្ញុំគាត់ស្រឡាញ់ទុំជាតិខ្មែរដែរទុំជាតិ2ហ្នឹងប៉ាបានទេទុំជាតិហ្វាំងឡង់ទុំជាតិខ្មែរណាគេបង្រៀនគេបង្រៀនឲ្យស្រឡាញ់ទុំជាតិគេបង្រៀនឲ្យស្រឡាញ់ចម្រៀងជាតិគេបង្រៀនឲ្យស្រឡាញ់ព្រៃឈើជាតិគេបង្រៀនឲ្យស្រឡាញ់បឹងជាតិនៅហ្វាំងឡង់ណា 188,000 បឹងអត់មានអាណាទៅប៉ះទេណាអត់មានអាណាទៅលុបមួយទៀត 188,000 បឹងនៅហ្វាំងឡង់ណាទឹកបឹងនៅហ្វាំងឡង់ស្អាតជាងទឹកបរិសុទ្ធនៅប្រទេសកម្ពុជាយើងមួយផ្នែកធំទៅទៀតទឹកបរិសុទ្ធមួយចំនួនអត់ស្អាតដូចទឹកបឹងនៅហ្វាំងឡង់ទេណាគេអត់បង្ហូរទឹកកខ្វក់ចូលទេគេថែរក្សាបឹងគេមិនឲ្យសត្វសត្វចិញ្ចឹមក្នុងផ្ទះទៅលេងក្នុងបឹងនឹងទេគេរក្សាបឹងគេសម្បំណាកុំថាឡាយលុបគឺសូមបីតែសត្វចិញ្ចឹមក្នុងផ្ទះហ្នឹងក៏គេមិនឲ្យទៅហែលបឹងនឹងប្រទេសបារដែរអត់មានទេណាដូចគេថែបឹងរបស់គេគេថែបឹងធម្មជាតិរបស់គេអញ្ចឹងត្រូវអប់រំក្មេងរបៀបហ្នឹងប៉ុន្តែរឿងមួយទៀតដល់ស្រុកយើងមិនត្រឹមតែឧបត្ថម្ភក្មេងថាកើតមកឧបត្ថម្ភបណ្ណាអាយុបណ្ណាឧបត្ថម្ភបណ្ណាត្រូវអប់រំរបៀបណាមិនបាននិយាយអញ្ចឹងហើយមិនបានបញ្ចេញយន្តការអញ្ចឹងហើយអត់បានទប់ស្កាត់អន្តរប្រវេសន៍ពីក្រៅពីព្រោះការនិយាយថាបង្កើតកូនឲ្យបានច្រើនវាជាគំនិតល្អវាមិនមែនជាគំនិតមិនល្អទេគំនិតល្អប៉ុន្តែត្រូវឧបត្ថម្ភផងត្រូវយកចិត្តទុកដាក់ផងហើយមុននឹងនិយាយដល់រឿងហ្នឹងត្រូវទប់ស្កាត់នោះទប់ស្កាត់អ្នកមកពីក្រៅរាប់ម៉ឺនអ្នកនោះមានក្មេងមានចាស់ពីព្រោះការដែលបង្កើនប្រជាពលរដ្ឋឲ្យច្រើនវាជាផ្នែកនៃការការពារជាតិដ៏ធំមួយប៉ុន្តែការការពារជាតិបានវាលុះត្រាណាតែមានចំណេះមានសុខភាពល្អអបឋមឲ្យស្រឡាញ់ជាតិអបរំឲ្យស្រឡាញ់ជាតិមិនមែនអបរំឲ្យស្រឡាញ់បាក់ទេឃើញអបរំក្មេងនឹងឲ្យស្រឡាញ់ជាតិផងទប់ស្កាត់គេផងប៉ុន្តែអ្នកទឹកខាងយើងអត់មានអ្នកណាទប់ស្កាត់ទេព្រោះថ្ងៃហ្នឹងក៏ជាចំណាចោលមែនទេតើមានឆន្ទៈទេអញ្ចឹងមានន័យថានិយាយចោលបញ្ហាប្រឈមមិនទប់ស្កាត់ផងគឺនិយាយចោលចំណុចទី3មនុស្សចាស់ដោយសារពេលវេលាខ្លីខ្ញុំនិយាយតែមួយម៉ាត់ចោលសប្តាហ៍ថ្ងៃណាក្រុមការដឹកនាំរបស់ហ៊ុនម៉ាណែតតាំងពីហ៊ុនសែនមកមិនមែនជួយមនុស្សចាស់ទេណាគឺធ្វើអកតកម្មលើមនុស្សចាស់ធ្វើច្បាប់ធ្វើអកតកម្មលើមនុស្សចាស់ចំណេញលើមនុស្សចាស់មនុស្សចាស់មើលកូនមនុស្សចាស់ចិញ្ចឹមក្មេងមនុស្សចាស់ចិញ្ចឹមចៅមនុស្សចាស់ថែទាំផ្ទះគាត់ចាស់ហើយគាត់ទៅវិញវាដល់ពេលវេលាដែលយើងត្រូវមើលថែទាំគាត់ប៉ុន្តែដោយសារអីដោយសាររដ្ឋាភិបាលអត់មានសមត្ថភាពដឹកនាំសេដ្ឋកិច្ចកូនចៅគាត់ទៅថៃ2លានអ្នកអញ្ចឹងទៅកូនចៅគាត់មកភ្នំពេញរកការងារធ្វើឆ្ងាយពីផ្ទះអត់មានការងារនៅក្បែរផ្ទះរួចហើយមិនអាចជួយឧបត្ថម្ភគាត់បានទៅទៀតវេទនាមែនទេគឺរបបធ្វើអកតកម្មលើមនុស្សចាស់ធ្វើបាបកូនក្មេងហើយធ្វើអកតកម្មលើមនុស្សចាស់ទៀតដូច្នេះកុំនិយាយចោលកុំនិយាយចោលថាជួយមនុស្សចាស់ឥឡូវមិនបាច់ថាសន្យាជួយមនុស្សចាស់បែបនេះបែបនោះទេរកការងារឲ្យកូនកូនរបស់គាត់ឲ្យបានត្រឹមត្រូវសិនទៅជាពិសេសដើម្បីពង្រឹងកម្លាំងសេដ្ឋកិច្ចរបស់ប្រទេសមួយគេពង្រឹងការងារចំណេះបច្ចេកទេសរបស់មនុស្សពេញកម្លាំងមនុស្សពេញកម្លាំងមនុស្សសកម្មពេញកម្លាំងក្នុងការងារគឺអាយុពី18ទៅ45ឆ្នាំហ្នឹងឲ្យមានការងារធ្វើគ្រប់គ្នាអញ្ចឹងបានសេដ្ឋកិច្ចប្រទេសជាតិហ្នឹងវារីកលូតលាស់ទៅហើយមនុស្សចាស់ក៏ធូរតាមហ្នឹងដែរហើយកាលសេដ្ឋកិច្ចជាតិរីកលូតលាស់ទៅប្រមូលផលបានពេលនោះទៅមានលុយជួយមនុស្សចាស់ហើយបើឥឡូវហ្នឹងសូម្បីតែលុយចិញ្ចឹមក្បាលរដ្ឋាភិបាលហ្នឹងវេទនាទៅហើយតើនិយាយអួតថាចិញ្ចឹមមនុស្សចាស់យ៉ាងម៉េចខ្ញុំចិត្តតែឆ្ងល់ណាអញ្ចឹងហើយបានជាខ្ញុំបញ្ជាក់ថាកុំជឿជឿមិនកើតទេអ្វីដែលបងប្អូនឯងសំទោសអ្វីដែលបងប្អូនអាចជឿជាក់បានក្នុងស្ថានភាពបច្ចុប្បន្នគឺជឿជាក់លើខ្លួនឯងជឿជាក់លើមនសិការរបស់យើងជឿជាក់លើបេះដូងរបស់យើងថាយើងត្រូវតែហ៊ានធ្វើសកម្មភាពដើម្បីផ្លាស់ប្ដូរអំណាចដឹកនាំប្រភេទហ្នឹងដោះស្រាយបញ្ហាជាតិបានទេពីព្រោះឡើងមកជាងមួយខែនេះខ្ញុំស្ដាប់ទៅនយោបាយជាតិក៏មិនយល់នយោបាយអន្តរជាតិក៏មិនត្រូវនយោបាយសេដ្ឋកិច្ចក៏មិនត្រូវនយោបាយសង្គមក៏មិនត្រូវនយោបាយអប់រំនយោបាយសុខាភិបាលក៏ត្រូវទេអត់មានត្រូវទេសុខាភិបាលក៏និយាយចោលដែរណាលោកឆាប់ចានេះនិយាយចោលសោះពីព្រោះដើម្បីពង្រឹងវិស័យសុខាភិបាលមិនត្រឹមតែចែកបាញ់ទេអបអបថាបាញ់ទៅពេទ្យចែកបាញ់ទៅពេទ្យក៏បានកើតអីដែរហើយមិនមែនបានចែកទាំងអស់គ្នាទេណាពីព្រោះទៅដល់ពេទ្យនោះនៅក្នុងពេទ្យអត់មានគ្រូពេទ្យជំនាញត្រឹមត្រូវសំទុះមានគ្រូពេទ្យដែរប៉ុន្តែអត់គ្រប់គ្រាន់ទេនេះទី1ទី2ឧបករណ៍ពេទ្យអត់មានទេតិចតួចបំផុតស្ទើរតែអត់ទី3ថ្នាំពេទ្យថ្នាំពេទ្យយកមកពីណាថ្ន
ăn mọc Việt Nam rư làm thảo thảo rư hay miên cục tê sẽ nhập chui bây giờ bây giờ anh đang dân công dân đâu chạy bắt anh đang còn đang nạt á hay tìm bây chẳng tiện chẳng tiện để nhận bật để bật chui bây giờ bây giờ bây lớp tức chất bụng quân ở bán trăm trâu chất bác loa thế không cả bóng bình càng nghe bụng quân đại bóng ra sử và cám ấy ta bật cụ bây quân mà đã cỡ thế con này quân khóa khát này con miên bao nhà hà rồi bác quân này nhưng chắc là thao bị bá đấy trâu cũng rừng xa đây sẽ là thua trâu đo bắt thay quân trăm trâu hãy bắt đầu dây bị ca bắt đầu bắt thay ở trăm trâu cũng rừng xa đây sẽ là thua mấy đồng đó thao bị bá trâu cũng rừng xa đây sẽ là thua khuôn ai sân cũng bao kê bình bị phụ đô xa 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 đầm bay ai đào tạo khai cứu bay cứu bằng riêng chiến bắn tôi tay khuôn ai đang miễn sắm mắt tập hiệp lọt sai bằng nhà sẽ được cái đặt non sẽ được cái và mồ lôi nhưng việc vân vân từ đang sắm mắt tập hiệp để các đặt non sẽ được cái ở đâu mấy đặt non hãy trong bệnh dạ pi thằng nam ai chán tiệm dân là ca hãy đứng sắm mắt tập hiệp miễn đấy khi em tham đa này trong mình bằng áp thế trong này dễ đi mình mét đầm bay bằng áp một corona thế vẫn là mơ mình khơi theo bị chủng ran xong chậm អរគុណលោកកឹមសុខក៏ដូចជាលោកពលកខ្ញុំសង្ខេបតាមបន្តិចទេអូខេសុខលោកនឹងសូមបន្តិចក្នុងតាមនេះទាក់ទងជាមួយនឹងរឿងប្រាក់ខែក្រុមរៀនប្រាក់ខែក្រុមពេទ្យនិយាយរួមទៅបើទាក់ទងជាមួយនឹងចំណូលពន្ធមួយឆ្នាំជាង 6,000 ដុល្លារបើយើងកាត់បន្ថយអំពើពុករលួយបន្តិចមកបើថាដូចជាអ្នកមានអំណាចមន្ត្រីធំធំឲ្យគាត់បង់ពន្ធត្រឹមត្រូវមកហើយកាត់បន្ថយនឹងប្រពុករលួយដូចទៅលើអាការផ្ដល់ដីសម្បត្តិផ្ដល់ភ្នំសម្បត្តិអីផ្សេងណាពុករលួយទៅយើងអាចប្រមូលពន្ធបានលើសនឹងអញ្ចឹងយើងអាចបើប្រាក់ខែឲ្យគ្រូបរៀនមន្ត្រីជការឲ្យរៀបចំនិយាយចំទៅរៀបចំជួយមនុស្សចាស់បានទៀតឲ្យឧបត្ថម្ភមនុស្សចាស់អាចបានមួយខែយ៉ាងតិចដល់100,000រៀល ជឿទៅហើយមួយទៀតខ្ញុំក៏ចង់និយាយថាអញ្ចឹងដូចមនុស្សចាស់មួយចំនួនគាត់មកជាមួយគាត់គាត់ពេញគំនិតពេលគាត់ពេញកម្លាំងធ្វើការគាត់ធ្វើការគាត់បង់ពន្ធលើប្រាក់ចំនួនរបស់គាត់លើប្រាក់ខែរបស់គាត់ប៉ុន្តែដល់ពេលគាត់ចាស់ទៅសប្តាហ៍នេះគាត់អត់មានប្រាក់ជួយពីរដ្ឋាភិបាលទេគឺយកពន្ធពីគាត់មិនតែអត់មានប្រាក់ជួយពីរដ្ឋាភិបាលវិញទេលើកលែងតែមន្ត្រីការមានហើយវិញខ្ញុំឃើញចាក់ស្ដែងដូចមន្ត្រីធំធំដូចរ
ខែអី14000ច្រើនហើយពេលមន្ត្រីតែបានតែអញ្ចឹងគេធ្វើច្បាប់គេធ្វើអាកញ្ចក់បកកើតអាកញ្ចក់ថៃកានគេជួយតែអ្នកធំធំគេជួយដាក់ដូចតាចអញ្ចឹងវាបាក់អញ្ចឹងមួយទៀតតទៅជាមួយនឹងកម្មកខ្ញុំឃើញកម្មកគាត់ធ្វើការសប្ដាហ៍នេះស្រុកខ្មែរនិយាយចំសេដ្ឋកិច្ចស្រុកខ្មែរគឺពឹងទៅលើកម្មកភាគច្រើនប៉ុន្តែមិនត្រឹមតែឈ្មោះដែលឈ្មោះអាក្រក់ទេដែលកប់កេងលើកម្លាំងយកឈាមកម្មកទៅពេលដាក់មានបញ្ហាយកកប់កេងដែរហើយប្រាក់ខែពួកគាត់គួរតែបានច្រើនជាងមិនត្រឹម204ដុល្លារក្នុងមួយខែនិយាយរួមទៅវាធម្មតាប្រទេសយើងទទួលបានEBA យើងមានទីផ្សារកាលណាយើងទីផ្សារទៅបីយើងតម្លងប្រាក់ខែគាត់សំរុំក៏មានបញ្ហាដែរលើកលែងតែពួកអ្នកមានអំណាចទេឲ្យទៀតដើម្បីគេធម្មតាគេគប់កាត់ជាមួយនឹងតកែដើម្បីពុកលួយរឿងនេះរឿងស៊ីប្រាក់ខែលើកម្មកហ្នឹងហើយអញ្ចឹងកម្មកគាត់រងបន្ទុកធ្ងន់និយាយរួមទៅក៏ធ្វើការច្រើនបានប្រាក់ខែតិចចាស់គ្រប់ប៉ុន្តែអ្នកចាំទទួលផលគឺអ្នកមានអំណាចហើយនឹងឈ្មោះហើយខ្ញុំមានតែប៉ុណ្្នឹងហើយអរគុណលោកបណ្ឌិតខ្ញុំបន្ថែមបន្តិចទេមុននឹងបញ្ចប់យើងលើក30នាទីហើយកន្លងមកលោកហ៊ុនសែនក៏ដូចជាមន្ត្រីនៅក្នុងរដ្ឋាភិបាលរបស់គាត់ណាគាត់ស្រែកថានៅកម្ពុជាកម្មករប្រាក់ខែ200ដុល្លារធ្វើថែមម៉ោងថែមអីមួយខែបានជាង300ដុល្លារក៏ពិតមែនប៉ុន្តែពួកគាត់រស់នៅស្រួលណាពួកលោកឯងដែលរស់នៅក្រៅប្រទេសណាប្រាក់ខែ 3-4000 ដុល្លារមួយខែប៉ុន្តែការចំណាយរបស់លោកឯងហ្នឹងវាទៅលើអីបានថ្លៃវារស់នៅពិបាកជាងកម្មករទៅទៀតមានបងប្អូនខ្លះគាត់ស្រែកថាអូនិយាយនឹងត្រូវមែនខ្ញុំនិយាយតាមត្រង់អាណិតណាលោកបណ្ដោះអាណិតឥឡូវយើងប្រៀបធៀបមើលកម្មករស្អីគេជាពិសេសបងប្អូនប្រជាពលរដ្ឋខ្មែរដែលចេញមករស់នៅក្រៅប្រទេសណាភាគច្រើនគឺទៅធ្វើការកម្មករពេលដែលគាត់បានធ្វើជាកម្មករពេញសិទ្ធិតើគាត់បានទទួលអីខ្លះគាត់អាចទិញផ្ទះនៅបានគាត់អាចទិញឡានជិះបានយើងមើលកម្មករនៅបរទេសនេះសួរថាប្រហែលអ្នកដែលនិយាយរួមទៅអាឡានក្រុងឡានត្រុងមួយ50 60នាក់ហ្នឹងគេអត់មានទេកន្លែងរោងចក្រមួយទៅ
និយាយពីឡានត្រីបតាំងគេតាំងឡានគេឡានខ្ញុំម្នាក់បើកឡានមួយម្នាក់បើកឡានមួយកំរនឹងមនុស្សពីរអ្នកជិះឡានមួយណាគេចុះទៅធ្វើការចាំនិយាយថាតើជីវភាពពួកគេនឹងវាពិបាកជាងស្រុកខ្មែរណាអីណានេះវិស័យកាត់ដេរបងប្អូនធ្វើកម្មករអ្នកខ្លះជាង10ឆ្នាំហើយប៉ុន្តែនៅតែជិះឡានត្រង់នៅឡើយទេមកត្រង់50 60អ្នកនៅឡើយទេអានឹងយើងចង់និយាយពីការប្រៀបធៀបចំណូលណាចំណូលរបស់យើងមួយខែថា300ទៅចោះពេលថែម៉ោងថែអីស្អាតតែមកអ៊ូថាអូលឹះណាមានគេហៅថាការរស់នៅល្អជាជាងកម្មករនៅបរទេសបងប្អូនខ្មែរដែលជាកម្មករនៅបរទេសដែលធ្វើការប្រាក់ខែ 3-4000 ដុល្លារប៉ុន្តែគេអត់បានកលែកទៅមើលជីវភាពការរស់នៅយើងជាក់ស្ដែងនៅនេះនៅក្រៅប្រទេសនេះនៅអាមេរិកក្តីកាណាដាក្តីអូស្ត្រាលីនៅអឺរ៉ុបនេះក្តីកាលណាយើងមានការងារពេញសិទ្ធិធ្វើឡានត្រឹមតម្លៃតែ 10,000 20,000 ឬក៏ 4-5 ម៉ឺនដុល្លារហ្នឹងអត់មានប្រាក់ទេណាគេទៅយកជីបានយ៉ាងធូរគេអត់ចាំបាច់ជីឡានត្រង់រាប់សិតគ្នាដូចនៅខ្មែរទេអញ្ចឹងហើយបានថាពេលខ្លះបងប្អូនយើងគាត់មិនដឹងអំពីកត្តាជីវភាពអ្នករស់នៅក្រៅប្រទេសដែលជាកម្មករដូចគ្នាណាឧបមាថាកម្មករកាត់ដេរដូចគ្នាណាជីវភាពពួកគេនៅក្រៅប្រទេសគេរស់នៅរបៀបម៉េចយើងចង់ដឹងថាតើយើងប្រៀបធៀបកម្រិតជីវភាពកម្រិតប្រាក់ខែរបស់អ្នកនៅក្រៅប្រទេសនៅអឺរ៉ុបហើយនិងស្រុកខ្មែរខុសគ្នារបៀបម៉េចយើងប្រៀបធៀបទៅនឹងតម្លៃទំនិញខ្ញុំឧទាហរណ៍ជាធម្មតាកម្មករនៅអាមេរិកនៅអឺរ៉ុបនៅជប៉ុនអី2000ដុល្លារតា2000ដុល្លារអញ្ចឹងចុះហើយឧទាហរណ៍ថាសាំង1លីត្រ2ដុល្លារអញ្ចឹងយើងប្រៀបធៀបទៅក្នុងមួយខែកម្មករនៅអឺរ៉ុបនេះបើយកប្រាក់ខែរបស់គាត់ទៅទិញសាំងគឺទិញសាំងបាន1000លីត្រតែកម្មករនៅស្រុកយើង200ដុល្លារសាំង1លីត្រប្រហែល1លីត្រលើស200ដុល្លារមែនទេប៉ុន្តែខ្ញុំឧទាហរណ៍ថា1ដុល្លារទៅចុះដើម្បីងាយគិតថា1ដុល្លារអញ្ចឹងទិញសាំងបានតែ200លីត្រទេអញ្ចឹងមួយខែដូចគ្នាយើងប្រៀបធៀបទៅនឹងតម្លៃទំនិញបានយើងដឹងយើងដឹងថាអូកម្រិតខុសគ្នាប្រហែលខុសគ្នាយ៉ាងតិច5ដងបើនេះថាគេខ្ពស់ជាងយើង5ដងពីព្រោះប្រាក់ខែរបស់គេបើយកទៅទិញសាំងបាន1000លីត្រប្រាក់ខែរបស់កម្មករខ្មែរយកទៅទិញសាំងយ៉ាងច្រើនបានតែ200លីត្រទេអញ្ចឹងខុសគ្នាយ៉ាងតិច5ដងបើយើងប្រៀបធៀបតម្លៃទំនិញជាមួយនឹងប្រាក់ខែឃើញទេដូច្នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់និយាយពីបរិមាណលុយគាត់បោកគាត់និយាយត្រឹមតែថាអូសាំង1លីត្រនៅស្រុកខ្មែរតែ1ដុល្លារជាងគេនៅអាមេរិកនៅអី2ដុល្លារអញ្ចឹងនៅអាមេរិកថ្លៃជាងគាត់ប្រៀបធៀបតែប៉ុណ្ណឹងប៉ុន្តែគាត់មិនប្រៀបធៀបថាប្រាក់ខែគេ2000កម្មករធម្មតាអញ្ចឹងបើយកប្រាក់ខែគេមកទិញសាំងអត់1000លីត្រប្រាក់ខែស្រុកខ្មែរកម្មករយើងទិញសាំងមិនបាន200លីត្រទេប៉ុន្តែខ្ញុំថា200លីត្រទៅចុះឃើញទេហើយយើងមិននិយាយអំពីការទូទាត់ផ្សេងផ្សេងទេពីព្រោះប្រាក់ខែរបស់កម្មករនៅស្រុកខ្មែរ200ដុល្លារហ្នឹងត្រូវទូទាត់ទាំងអស់ក្នុងជីវិតរបស់គាត់ជំពាក់គេត្រូវទូទាត់ទាំងអស់2000ដុល្លាររបស់កម្មករនៅអឺរ៉ុបឧទាហរណ៍នៅហ្វ្រង់ឧបមាថាខ្ញុំបាន2000ដុល្លារខ្ញុំរស់នៅផ្ទះសប្ដាហ៍ថ្ងៃបើខ្ញុំខ្វះខាតខ្ញុំបងប្អូនជួយរត់ឲ្យបើខ្ញុំខ្វះខាតខ្ញុំអាចសុំឲ្យរត់ជួយលើផ្នែកណាមួយទៀតដើម្បីបំពេញទៅលើការខ្វះខាតរបស់ខ្ញុំតែនៅកម្ពុជាមានទេអត់ទេប្រទេសកម្ពុជាបើខ្វះខាតខ្ចីលុយគេបន្តទៀតជំពាក់គេបន្ថែមទៀតអញ្ចឹងហើយបានជាកម្មករបានជាប្រជាពលរដ្ឋខ្មែរមួយចំនួនជំពាក់ដុកជំពាក់ធនាគារហើយជំពាក់អ្នករាប់ខាងក្រៅហើយជំពាក់នោះលុយការច្រើនមែនទែនវាន់កអ្នកខ្លះសម្លាប់ខ្លួនអ្នកត្រូវដឹងអំពីការបោកប្រាស់របស់ហ៊ុនសែននៅត្រង់ហ្នឹងមួយវិញទៀតខ្ញុំនិយាយរឿងបោកប្រាស់មួយទៀតចុះឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងការងារគាត់ថាមានការងាររហូតដល់ជាង 99% អ្នកគិតមើលគិតដោយសាមញ្ញមួយចុះជុកគាត់គិតយ៉ាងម៉េចការងារប្រជាពលរដ្ឋខ្មែរ 99% ហ្នឹងគាត់គិតមនុស្សចាស់ដែរពីព្រោះតាមអតីតរដ្ឋមន្ត្រីក្រសួងផែនការលោកឆៃថនគាត់ថាមនុស្សចាស់ប្រមាណ 10% បើប្រមាណ 10% ហ្នឹងប្រមាណ 16,000 នាក់ទៅហើយអញ្ចឹងបានន័យថា 16,000 នាក់តើមើលចៅមើលថែផ្ទះបោះផ្ទះរាល់ថ្ងៃហត់នឿយគ្មានបានកម្រៃអីកើតទុកហ្នឹង